đi tận đoạn nào cũng tận đoạn Thank you.
ួងជីវិតជាតិនេះប្រាថ្នាក្តីស្ងប់ព្រួងតាមទំលាប់ជាជនសាមញ្ញស្អប់ការប្រកួតដណ្ដើមឈ្នះចាញ់ចិត្តពងដើរចេញបំពេញបំណងមានជើងចេញដើរបំរើផ្លូវចិត្តម្នាក់សិកានោមគិតឲ្យខុសចិត្តពងទៅមិនកើតទេញាតិមិត្តប្អូនបងរួខកគុណលងសងស្ងប់មិនត្រូវរុកសុកផ្ទាល់ខ្លួនរត់ពួនបញ្ហាសួរចុះម្នាក់សិកានេះឬជាផ្លូវត្រឡប់មកវិញពេញតួជាត្រូវតែត្រូវរស់នៅផ្ទុយចិត្តខ្លួនឯងជន់ប្រងស្រីអើយកុំឡើយលងលួងម្ដេចក៏វាវងតែរឿងចំបែងបង្កើតដំស្រាយស្រ័យហើយមិនលែងមិនដេញខំតាំងតែងបញ្ហាថ្មីទៀតសុកផ្ទាល់ខ្លួនរត់ពួនបញ្ហាសួរចុះម្នាក់សិកានេះឬជាផ្លូវត្រឡប់មកវិញពេញតួជាត្រូវតែត្រូវរស់នៅផ្ទុយចិត្តខ្លួនឯងមិនសុខមិនបានក្នុងប្រានតឹងណែនរ
លើផ្លូវចង់អៀតរួមផ្ទុយបំណងចិត្តរងសំពីតតែនៅពេញចិត្តផ្លូវជីវិតត្រូវអាឡូអាឡូលឺសំឡេងច្បាស់ខ្មួយអាឡូលឺសំឡេងច្បាស់ហើយលឺហ៎អាឡូលឺហ៎ជាបឋមខ្ញុំបកណ្ណាខ្ញុំបាទខំវាសនាសូមលំអរកាយគាត់ប្រៃបង្គំប្រគុណម្ចាស់ព្រះធារានុធារៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែតាមដានស្ដាប់កម្មវិធីផ្សាយផ្ទាល់នៅពេលនេះជាទីគោរពសក្ការៈសូមគោរពបងប្អូនលោកតាលោកយាយគ្រប់មួយទាំងអស់ដែលកំពុងតែតាមដានស្ដាប់កម្មវិធីផ្សាយផ្ទាល់នៅពេលនេះជាទីគោរពនិងជាទីរាប់អានសម្រាប់រាល់ការសម្រេចចិត្តក្នុងការធ្វើអ្វីមួយរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺមិនផ្អែកទៅលើការចង់បានការគ្រប់គ្រងឬការយល់យ៉ាងណាអំពីមជ្ឈដ្ឋានខាងក្រៅឡើយបងប្អូនស្ដាប់ខ្ញុំឲ្យច្បាស់រាល់ការសម្រេចចិត្តមកចិត្តអីក៏ដោយតាកតងជាមួយនឹងការប្រកាន់យករបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺឥតមានពាក់ព័ន្ធជាមួយនឹងសម្ពាធពីខាងក្រៅសោះឡើយគំសំបីតែមជ្ឈដ្ឋានដែលមិនមែនជាអ្នកគ្រប់គ្រងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសំបីតែមជ្ឈដ្ឋានដែលជាអ្នកគ្រប់គ្រងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក៏ដោយបើសិនណាជាសេចក្តីសម្រេចចិត្តនោះតាមលក្ខន្តិកៈក្នុងបកត្រូវធ្វើការសម្រេចចិត្តត្រឹមកម្រិតណាគឺយើងបានពិចារណាទៅលើការសម្រេចចិត្តរបស់យើងថាតើវាត្រឹមត្រូវមានផលប្រយោជន៍ស័កសមជាផ្លូវដែលយើងសម្រេចបែបនឹងដែរឬទេរួចហើយយើងសម្រេចហ่ะយើងអត់ខ្វល់ខ្វាយអំពីការគ្រប់គ្រងរបស់ប្រជាប្រដ្ឋសោះឡើយនេះគឺជាលក្ខណៈរបស់អ្នកដឹកនាំដែលមានការទទួលខុសត្រូវអត់មាននិយាយថាធ្វើតាមឆន្ទៈរិះដែលជាការរុញការទទួលខុសត្រូវរបស់អ្នកដែលធ្វើសេចក្តីសម្រេចឲ្យទៅប្រជាប្រដ្ឋជាអ្នកទទួលខុសត្រូវឡើយបងប្អូនកុំយល់ច្រឡំត្រង់ចំណុចនេះឲ្យសោះថាពេលណាគេបានបោះឆ្នោតឲ្យយើងដើម្បីធ្វើសេចក្តីសម្រេចរួចហើយគេយល់ថាយើងជាមនុស្សដែលគួរឲ្យទុកចិត្តបានទាំងសេចក្តីស្មោះត្រង់ទាំងសមត្ថភាពហើយមិនមែនឲ្យយើងគ្រប់តរឿងទាំងអស់គឺងាកទៅសួរម្ចាស់ឆ្នោតទេគឺគេឲ្យយើងសម្រេចចិត្តជួសគេក៏ប៉ុន្តែកាលណាយើងសម្រេចចិត្តទៅវាខុសគឺនៅស្រុកគេគេមានប្រព័ន្ធទម្លាក់យើងត្រឡប់មកវិញឬបើសិនណាជាយើងសម្រេចខុសនឹងច្បាប់ឧទាហរណ៍ដូចជាយើងប្រ
្រព្រឹត្តអំពើពុករលួយជាដើមគឺថាដោយសារប្រព័ន្ធកាត់កងអំណាចរួចហើយគឺយើងអាចប្រឈមមុខជាមួយនឹងការបដិងផ្ដាល់រួចហើយយើងអាចជាប់គុកបានដូច្នេះរាល់ការសម្រេចចិត្តរបស់យើងដែលយើងជាអ្នកតំណាងបានទទួលសេចក្តីទុកចិត្តពីប្រជាប្រដ្ឋគឺមានការប្រយ័ត្នប្រយែងខ្លាំងបំផុតពីព្រោះយើងដឹងថាកាលណាយើងសម្រេចចិត្តខុសវាមានប្រតិកម្មពីខាងក្រៅអាចជាឥទ្ធិពលដល់យើងបានពីព្រោះប្រព័ន្ធវាបានកាត់បន្ថយអំណាចរួចទៅហើយត្រង់ចំណុចនេះបងប្អូនត្រូវយល់ឲ្យច្បាស់អំពីការសម្រេចចិត្តរបស់អ្នកតំណាងរបស់បងប្អូនមិនមែនដូចអ្នកខ្លះនិយាយថារាល់ការសម្រេចចិត្តទាំងអស់ត្រូវសួររៀសទេបើអញ្ចឹងដដែលចាំបាច់ឬអ្នកតំណាងធ្វើអីរួចហើយដល់សួររៀសតើសួរកម្រិតណាហើយបើសិនណាជាការសម្រេចចិត្តនោះខុសសួរថាតើរៀសមួយណាមកទទួលខុសត្រូវក្នុងរឿងការសម្រេចចិត្តរបស់យើងវាគឺជាពាក្យសម្ដីនៃជនប្រជាពិធសុទ្ធសាធការបន្តការសម្រេចគឺផ្អែកទៅលើមនសិការបទពិសោធន៍របស់យើងផ្ទាល់ដែលយើងជាអ្នកតំណាងមានការទទួលខុសត្រូវរួចហើយយើងសម្រេចកាលណាយើងសម្រេចទៅវាខូចដល់ផលប្រយោជន៍របស់ប្រជាប្រដ្ឋដោយអចេតនាក៏ដោយដោយមានភាពចេតនាដូចជាអំពើពុករលួយក៏ដោយប្រជាប្រដ្ឋដែលជាអ្នកបោះឆ្នោតគ្រប់គ្រងយើងគាត់អាចបាតកម្មប្រឆាំងជាមួយនឹងយើងគាត់អាចទាមទារឲ្យយើងចុះពីតំណែងឬក៏គាត់អាចប្តឹងទៅស្ថាប័នផ្សេងដើម្បីចាប់យើងយកទៅតុលាការរួចហើយប្តឹងផ្ដាល់ចាប់យើងដាក់គុកក៏ប៉ុន្តែដើម្បីឲ្យអនុវត្តសិទ្ធិជាម្ចាស់របស់ប្រជាប្រដ្ឋទៅលើអ្នកតំណាងបានប្រព័ន្ធ check and balance គឺសំខាន់បំផុតបងប្អូនសំខាន់បំផុតបើការសម្រេចចិត្តមួយមិនខ្វល់ខ្វាយអំពីសម្ពាធខាងក្រៅការសម្រេចចិត្តនោះវាមានលក្ខណៈរំភើយមានន័យថាយើងអត់ខ្វល់ពីគេគិតចំពោះយើងយ៉ាងម៉េចបើសិនណាជាអ្នកតំណាងសម្រេចតែក្នុងលក្ខណៈបែបនេះគ្រប់កលៈទេសៈទាំងអស់ចម្លើយដើម្បីការពារការសម្រេចចិត្តរបស់ខ្លួនមិនដែលមានប្រហោងឡើយពីព្រោះគឺជាការសម្រេចចិត្តមួយដែលផ្អែកទៅលើភាពត្រឹមត្រូវផ្អែកទៅលើមនសិការផ្អែកទៅលើច្បាប់ផ្អែកទៅលើមនោសញ្ចេតនាផ្អែកទៅលើសិលធម៌គិតសពគ្រប់រួចហើយយើងធ្វើសេចក្តីសម្រេចបែបហ្នឹងសេចក្តីបានសម្រេចបែបនេះគឺគ្មានលក្ខណៈដែលមានប្រហោងឲ្យអ្នកឯងចាប់បានឡើយលើកលែងតែយើងសម្រេចទៅតាមសម្ពាធខាងក្រៅដែលវាជាផលប្រយោជន៍របស់យើងឬក៏យើងសម្រេចមិនត្រឹមត្រូវទៅតាមអ្វីដែលយើងចំណេញខ្លួនយើងផ្ទាល់ពីការសម្រេចចិត្តនោះអានោះបានវាមានលក្ខណៈប្រហោងឲ្យគេសួរដេញដោលយើងបានក៏ប៉ុន្តែបើយើងប្រើមនសិការរបស់យើងក្នុងនាមជាអ្នកតំណាងយើងសម្រេចចិត្តជួសគេដោយគេទុកចិត្តយើងថាយើងជាមនុស្សស្មោះត្រង់ផងថាយើងគឺជាមនុស្សដែលមានសមត្ថភាពក្នុងការសម្រេចចិត្តជួសគេផងយើងប្រើមនសិការប្រើប័ណ្ណពិសោធន៍របស់យើងផ្ទាល់រួចហើយយើងធ្វើការសម្រេចចិត្តការសម្រេចចិត្តបែបនោះគ្មានលក្ខណៈដែលមានប្រហោងឲ្យគេចាប់បានឡើយសម្ព័ន្ធសប្តាហ៍ថ្ងៃដើរក្នុងលំអាននឹងបងប្អូនអស់ពីគណៈបកសង្គ្រោះជាតិទៅសម្ព័ន្ធឡើងទៅជាគណៈបកប្រឆាំង
ទោះបីជាអ្នកណាបដិសេធក៏ដោយក៏ប៉ុន្តែចរន្តរបស់គណៈបកសម្ព័ន្ធវាគឺជាចរន្តខ្លាំងជាងគេក្នុងចំណោមចរន្តគណៈបកនយោបាយប្រឆាំងបងប្អូនដែលចូលរួមជាមួយនឹងចលនាគណៈបកសម្ព័ន្ធសំខាន់បំផុតបងប្អូនត្រូវស្គាល់គណៈបកដែលបងប្អូនចូលរួមឲ្យបានច្បាស់បងប្អូនត្រូវស្គាល់គោលដៅបងប្អូនត្រូវស្គាល់ឥរិយាបថនយោបាយដែលគណៈបកនេះប្រកាន់យកបងប្អូនត្រូវស្គាល់ចំណុចចាប់ផ្ដើមបងប្អូនត្រូវស្គាល់កាតព្វកិច្ចរបស់បងប្អូនក្នុងការចូលរួមជាមួយនឹងគណៈបកសម្ព័ន្ធកាលណាបងប្អូនមិនយល់ពីគណៈបករបស់ខ្លួនដែលបងប្អូនចូលរួមឲ្យបានច្បាស់លាស់ទេកម្រណាស់បងប្អូនដែលបងប្អូនចូលរួមហើយអាចនាំបងប្អូនទៅដល់គោលដៅដែលជាវត្ថុបំណងជាទូទៅគឺជាសេចក្តីសុខសុភមង្គលរបស់បងប្អូននោះគឺมันងាយទេបងប្អូនมันងាយទេចូលរួមតែឥតមានយល់អីទាំងអស់ហ្នឹងគឺថាมันងាយទេនឹងបានសេចក្តីសុខมันបានទេมันងាយទេបងប្អូនវាជាការចៃដន្យណាស់ដូច្នេះការចូលរួមជាមួយនឹងគណៈបកមួយក្នុងការយល់ឲ្យបានច្បាស់ពីគណៈបកនោះគឺសំខាន់បំផុតបងប្អូនគណៈបកសម្ព័ន្ធបងប្អូនមើលឲ្យធំធំមើលឲ្យដុំដុំស្រួលមើលឲ្យដុំដុំឥឡូវឥតទៅទៀតយើងចាំនិយាយក្រោយមើលឲ្យដុំដុំគណៈបកសម្ព័ន្ធបងប្អូនជាវងមហាជនគឺជាបណ្ដុំរបស់ប្រជាប្រដ្ឋដែលជាអ្នកបាត់សិទ្ធិនិងអំណាចជាម្ចាស់សិទ្ធិនិងអំណាចជាម្ចាស់ក្នុងការគ្រប់គ្រងប្រទេសរួចហើយវាមិនព្រមអាពួកម្ចាស់ប្រទេសហ្នឹងវាបាត់សិទ្ធិនិងអំណាចជាម្ចាស់វាមិនព្រមដល់វាមិនព្រមវាប្រមូលផ្ដុំគ្នាបង្កើតគណៈបកទៅដណ្ដើមអំណាចបងប្អូនណាគណៈបកទាំងអស់មានគូប្រជែងមួយគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលជាវងរបស់មហាជនបងប្អូនពិចារណាមើលតើគេទប់ទល់ជាមួយនឹងគណៈបកសម្ព័ន្ធបែបណាទៅបងប្អូនសំខាន់គឺការយល់របស់ប្រជាប្រដ្ឋអំពីចលនាគណៈបកសម្ព័ន្ធតែប៉ុណ្ណោះកាលណាប្រជាប្រដ្ឋយល់ពីគណៈបកសម្ព័ន្ធបានច្បាស់លាស់អត់មានស្អីទប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានឡើយបងប្អូនពីព្រោះមិនមែនគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឈ្នះមិនមែនខ្ញុំឈ្នះវាគឺជាជ័យជំនះរបស់ប្រជាប្រដ្ឋខ្មែរទាំងមូលជាវងមហាជនជាវងប្រជាប្រដ្ឋដែលបាត់សិទ្ធបាត់អំណាចជាម្ចាស់ពួកគេមិនព្រមគេបង្កើតគណៈបកឡើងធ្វើគោលនយោបាយឡើងដើម្បីទាមទារយកសិទ្ធិនិងអំណាចជាម្ចាស់របស់គេត្រឡប់មកវិញបងប្អូនមើលគណៈបកផ្សេងផ្សេងមានគូប្រជែងជាប្រជាប្រដ្ឋបងប្អូនសម័យបន្តិចមើលយើងជាអ្នកបោះឆ្នោតហើយពួកគេមានគូប្រជែងជាមួយនឹងយើងបងប្អូនសម័យបន្តិចមើលសួរឈ្នះយើងកើតទេបងប្អូនឈ្នះកើតទេវាទៅមិនរួចមកចឹងសល់អីបងប្អូនយើងត្រូវធ្វើសល់តែរឿងយើងដើរកេះគ្នាប្រាប់ហ៎ឲ្យដឹងថាពួកយើងសប្ងៃនេះគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យប្រកាសមកដើម្បីអីបងប្អូនយល់បងប្អូនធ្វើតែការងារប៉ុណ្ណឹងគឺថាអត់មានអ្នកណាមួយអត់មានគណៈបកណាមួយអាចឈ្នះគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានឡើយពីព្រោះអត្តន័យនៃការឈ្នះរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺប្រជាប្រដ្ឋឈ្នះបងប្អូនខ្ញុំចេះតែសម័យនៅថ្ងៃណាមួយដែលប្រជាប្រដ្ឋខ្មែរគាត់បានយល់អំពីគ្រោះថ្នាក់នៃអំណាចប្រមូលផ្ដុំនិងអត្ថប្រយោជន៍នៃប្រព័ន្ធប្របែកអំណាចដែលប្រជាប្រដ្ឋកាន់សិទ្ធិនិងអំណាចជាម្ចាស់ក្នុងកណ្ដាប់ដៃបងប្អូនខ្ញុំនឹកឃើញថាកូនប្រទេសដតូចលឹងរបស់យើង
មិនដឹងជារីចម្រើនដល់ណាទេបងប្អូនមិនដឹងជារស់ស្រួលយ៉ាងណាទេបងប្អូននេះគឺជាសេចក្តីស្រមៃមិនមែនត្រឹមតែជារបស់ខ្ញុំឡើយក៏ប៉ុន្តែជាសេចក្តីស្រមៃដែលជាផលប្រយោជន៍របស់ពួកយើងជាប្រជាប្រដ្ឋខ្មែរទាំងអស់គ្នាកាលណាប្រជាប្រដ្ឋគាត់យល់ត្រង់ចំណុចនេះណាបងប្អូនខ្ញុំថាអត់មានគណៈបណ្ណាឈ្នះយើងបានទេបងប្អូនបងប្អូនរៀនវាយតម្លៃណាឲ្យតម្លៃទៅលើសកម្មភាពរបស់មនុស្សតើបងប្អូនឲ្យតម្លៃទៅលើអីបងប្អូនមនុស្សបងប្អូនចង់ឲ្យតម្លៃគឺបងប្អូនឲ្យតម្លៃទៅលើដួងចិត្តបងប្អូនចង់កាត់ក្តីមនុស្សបងប្អូនកាត់ក្តីដល់ដួងចិត្តរបស់មនុស្សតើមនុស្សនឹងក្នុងដួងចិត្តរបស់គេគឺគេធ្វើដើម្បីអ្វីរាល់ការសម្រេចចិត្តក្នុងការវាយតម្លៃលើមនុស្សគឺបងប្អូនវាយតម្លៃដោយផ្អែកទៅលើការវិនិច្ឆ័យនៃដួងចិត្តរបស់មនុស្សឥឡូវបងប្អូនកレកមើលគណៈបកទាំងអស់ហ่ะឥឡូវកレកមើលគណៈបកប្រជាជនមុនគេសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់និយាយឲ្យមន្ត្រីរាជការហ្នឹងប្រឹងធ្វើការឡើងដើម្បីប្រជាប្រដ្ឋដើម្បីទទួលបានសិលឹកឆ្នោតដើម្បីបានការគ្រប់គ្រងពីប្រជាប្រដ្ឋបងប្អូនសម័យទៅដល់ដួងចិត្តរបស់គាត់បន្តិចមើលបងប្អូនសម័យបន្តិចមើលបងប្អូនមានកលែងណាត្រូវគោរពបងប្អូនគេធ្វើដើម្បីប្រយោជន៍ដល់ខ្លួនរបស់គេណាអញ្ចឹងមកខ្ញុំថាខ្ញុំអត់មានខ្លាចអីមិនតិចគណៈបកប្រជាជនគេថាធំខ្ញុំថាអត់មានខ្លាចអីមិនតិចពីព្រោះគណៈបកទាំងមូលបងប្អូនធ្វើដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេបងប្អូនបើសិនណាជាបងប្អូនចេះវាយតម្លៃចេះប្រមាលមើលលទ្ធផលបន្តទៅទៀតបងប្អូនដឹងទេមនុស្សដែលមិនមែនធ្វើទៅកាន់ប្រជាប្រដ្ឋដោយចិត្តអាណិតអាសូរដោយសេចក្តីមេត្តាដោយមនោសញ្ចេតនាចំពោះប្រទេសរបស់ខ្លួនទេណាបងប្អូនគឺថាគេធ្វើតែមុខទេបងប្អូនសម័យណាគេធ្វើតែមុខទេកន្លែងណាស្ងាត់ស្ងាត់គឺគេលួចស៊ីលុយបងប្អូនណាកន្លែងណាដែលគេអាចធ្វើមិនយកមុខបានគឺគេអត់ធ្វើកន្លែងណាគេធ្វើឲ្យយកមុខបានអានឹងគេធ្វើវាមិនត្រឹមតែតាក់ទងជាមួយនឹងតម្លៃនៃការដែលយើងត្រូវផ្អែកទៅលើដើម្បីវាយតម្លៃមនុស្សប៉ុណ្ណោះទេក៏ប៉ុន្តែមនុស្សអញ្ចឹងដឹកនាំប្រទេសរីកចម្រើនទេបងប្អូនពីព្រោះអីមិនមែនធ្វើដោយមនោសញ្ចេតនាដែលគេមានចំពោះពូជសាសន៍របស់គេទេគេធ្វើដើម្បីដោះដូរយកសិលឹកឆ្នោតមកវិញដូច្នេះគេហៅធ្វើយកមុខបងប្អូនធ្វើយកមុខបងប្អូនពិចារណាមើលបើគេធ្វើរបៀបហ្នឹងរួចហើយបងប្អូនទៅគ្រប់គ្រងទៀតណាវាសមមែនបងប្អូនប្រទេសរបស់បងប្អូននៅប៉ុណ្ណឹងវាសមហើយវាសមតែហ្មងហើយខ្ញុំក៏គ្មានអីទោសមនុស្សហើយបងប្អូនក្នុងនាមខ្ញុំជាអ្នកយល់មុនបងប្អូនប្រជាប្រដ្ឋដតីទៀតរួចហើយខ្ញុំប្រាប់បងប្អូនណាហើយខ្ញុំមានលទ្ធភាពរស់បានណាបងប្អូនបើសិនណាជាបងប្អូនជាជនរងគ្រោះជាអ្នកវេទនាក្នុងសង្គមហ្នឹងបងប្អូនថាអីអត់ទេបងប្អូនរស់អញ្ចឹងបានហើយរស់ក្រោមការដឹកនាំរបស់គណៈបកប្រជាជនបានហើយហើយបងប្អូននៅទៅខ្ញុំមានតែចង់ជាងម្ចាស់គេនោះខ្ញុំគាត់នៅមើលឃើញណាផ្លូវដែលត្រូវដើរហើយខ្ញុំមើលឃើញប្រជាប្រដ្ឋយល់ផ្លូវត្រូវដើរខ្ញុំក៏ប្រាប់បងប្អូនទៅប៉ុន្តែបងប្អូនថាទេអញយល់ហើយប៉ុន្តែអញចង់ទៅអាហ្នឹងនៅទៅបោកព្រោះបងប្អូនជាម្ចាស់ប្រទេសពេលបោះឆ្នោតបងប្អូនជាអ្នកសម្រេចចិត្តខ្ញុំមិនអាចសម្រេចចិត្តជួបបងប្អូនបានទេគ្រាន់តែខ្ញុំបញ្យល់ហើយបើខ្ញុំបញ្យល់ហើយទី1បងប្អូនមានអកតេថាងខ្ញុំនឹងចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនដែរបងប្អូនស្ដាប់ទៅធ្វើម៉េចបើខ្ញុំអស់លទ្ធភាពហើយទី2បងប្អូនស្ដាប់យល់ហើយថាអេយល់ហើយប៉ុន្តែអញទៅអើទៅក៏រឿងរបស់បងប្អូនដែរខ្ញុំថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបងប្អូនមានលក្ខណៈមួយដាច់ដោយឡែកត
ណបកប្រជាជនមានគូប្រជែងមួយដែលខុសពីគណបកមុនទាំងអស់គណបកសង្គ្រោះជាតិបងប្អូនឆ្លៀតឱកាសលើការឈឺចាប់របស់ប្រជាប្រដ្ឋខ្មែរដែលគាត់រងគ្រោះគាត់មានការឈឺចាប់ពីសង្គមដែលរដ្ឋាភិបាលកំពុងតែដឹកនាំពួកនឹងណាឆ្លៀតវាយរដ្ឋាភិបាលផ្គាប់ចិត្តប្រជាប្រដ្ឋឆក់យកអំណាចដែលជាផលប្រយោជន៍ផ្ទាល់ខ្លួនដែរដល់ពេលអញ្ចឹងគណៈបកប្រជាជនស្រួលលេងឯងស្រួលលេងឯងពីព្រោះមនុស្សរកផលប្រយោជន៍ផ្ទាល់ខ្លួនដូចគ្នាណាដល់សម្ព័ន្ធណាបងប្អូនវងមហាជនណាវងប្រជាប្រដ្ឋជាម្ចាស់ប្រទេសវងនឹងវាបាត់អំណាចបាត់សិទ្ធិក្នុងការគ្រប់គ្រងប្រទេសសិទ្ធិរបស់វាត្រូវបានគេកំណត់ទៅឲ្យនៅត្រឹមតែថ្ងៃបោះឆ្នោតដែលសិទ្ធិជាម្ចាស់ប្រទេសវាត្រូវគ្រប់គ្រងប្រទេសរបស់ខ្លួនជាអចិន្ត្រៃយ៍អ្នកតំណាងដែលខ្លួនរើសត្រូវនៅក្រោមអំណាចរបស់ខ្លួនជាអចិន្ត្រៃយ៍មុនដំបូងវាមិនយល់ដល់ពេលឥឡូវយើងបញ្យល់វាយល់បងប្អូនឃើញអ្នកយល់សម្ព័ន្ធវាតែងតែងហ៎ពួកវាដឹងណាវាដឹងថានឹងប្រយោជន៍របស់វាខំបង្ដើកេះប្រាប់ប្រជាប្រដ្ឋដតៃទៀតដល់ពេលប្រជាប្រដ្ឋដតៃទៀតមិនយល់ថាវាឈឺចិត្តឆ្អឹតទ្រូងវាមិនឃើញហ៎ពីព្រោះវាដឹងថានឹងជាផលប្រយោជន៍របស់វាហើយមិនឃើញអ្នកដែលយល់ចូលលុយចូលកាក់ប្រឹងចង់ងាប់ចង់រស់ហេតុអីបងប្អូនពីព្រោះវាច្បាស់ថានឹងផលប្រយោជន៍វាអានឹងជាផ្លូវដែលត្រូវដើរតែមួយគត់ក្នុងការទៅយកអំណាចត្រឡប់មកវិញវាមានអីក្រៅពីផ្លូវហ្នឹង5ឆ្នាំមានម្ដងយើងបាតកម្មទម្លាក់គេគេថាយើងនឹងបាតកម្មខុសច្បាប់ទម្លាក់រដ្ឋាភិបាលស្របច្បាប់របស់គេអញ្ចឹងឱកាសយើងក្នុងការឈោងយកអំណាចរបស់យើងគឺថា5ឆ្នាំមានតែម្ដងឯងគណៈបកប្រជាជនមានគូប្រជែងមួយថ្មីឯងបងប្អូនដែលគូប្រជែងពីមុនមកគឺជាក្រុមមនុស្សដែលរកផលប្រយោជន៍ផ្ទាល់ខ្លួនដែរដល់ពេលគូប្រជែងម្ដងនេះគឺជាក្រុមមហាជនគឺជាវងមហាជនដែលទៅដណ្ដើមអំណាចរដ្ឋត្រឡប់មកវិញបងប្អូនត្រូវយល់កន្លែងនឹងឲ្យបានច្បាស់ពេលនោះបងប្អូននឹងដឹងថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបង្កើតមកដើម្បីអីខ្ញុំមកបងប្អូនត្រង់ចំណុចរឿងប្រជាពលរដ្ឋបាត់សិទ្ធិបាត់អំណាចជាម្ចាស់ក្នុងការគ្រប់គ្រងប្រទេសហ្នឹងខ្ញុំមើលឃើញតាំងពីខ្ញុំនៅក្នុងគណៈបកសំរងស៊ីម្លេះបងប្អូនលះបង់កៅអីតំណាងរាស្ត្ររបស់ខ្លួនធ្វើដំណើរទៅកាន់មហាជនដើម្បីបញ្យល់រឿងនឹងឲ្យគាត់បានយល់ប្រមូលកម្លាំងគ្នាដើម្បីឈោងចាប់យកអំណាចរបស់យើងត្រឡប់មកវិញជាង11ឆ្នាំហើយបងប្អូនមកដល់ពេលនេះប្រជាប្រដ្ឋនៅតែមិនយល់បងប្អូនបើសិនណាជាបងប្អូនមិនស្វែងយល់ឬបងប្អូនយល់ហើយបងប្អូនមិនចូលរួមធ្វើខ្ញុំមានអារម្មណ៍ថាខ្ញុំអាចបានធ្វើអ្វីខុសទេមនសិការរបស់ខ្ញុំប្រាប់ខ្ញុំថាខ្ញុំបានធ្វើរឿងគ្រប់គ្រាន់ហើយខ្ញុំបញ្យល់បងប្អូនមិនដឹងជាប្រមាណដងរួចហើយខ្ញុំចេះតែដេកគិតទៅពីរាប់បងប្អូនកំពុងតែធ្វើការងាររបស់បងប្អូនបងប្អូនកំពុងតែរកស៊ីបងប្អូនកំពុងតែបលែងកូនបលែងចៅនៅក្នុងផ្ទះសុបាយខ្ញុំឯនេះអង្គុយជួញក្បាលគិតម្នាក់ឯងថាបញ្យល់រៀសម៉េចដល់ពេលដេកសម័យទៅអូយឯងនឹងគិតឡើងឈូសសក់អស់ហើយវាដេកធ្វើកូនតែពេញផ្ទះរឿងរបស់វាយីខ្មែរដល់ថ្នាក់ហ្នឹងវើយហើយសូតើអញនឹងនិយាយអង់គ្លេសទៅវើយអញនិយាយខ្មែរថាស្ដាប់បានអីក៏យ៉ាងនឹងឯខ្មែរបើយល់កាត់កងថាតើពាក្យណាវាធ្ងន់វាពិបាកស្ដាប់វាមិនសម្រាយខំប្រឹងគិតគូកាត់កងយកតើពាក្យណាវាស្រួលរើមកឲ្យស្ដាប់ប៉ណ្ណឹងហើយ11ឆ្នាំលបើកបានកំហជាង10 20ម៉ឺនប៉ណ្ណោះឯងបងប្អូនចាំណាមើលយីអីក៏ដល់ថ្នាក់ហ្នឹងបងប្អូន
ខ្ញុំបញ្យលអំពីរឿងសិទ្ធិនឹងអំណាចជាម្ចាស់នឹងប្រមាណដងហើយខ្ញុំថាឧទាហរណ៍ដូចមីងមួយគាត់ម្ចាស់ផ្ទះរួចហើយគាត់ជួលមេការមកធ្វើផ្ទះឲ្យគាត់គាត់ជួលមេការមកធ្វើផ្ទះឲ្យគាត់ដល់ពេលមេការនឹងដំបងដៃវាទៀមទាសិទ្ធណាវាថាឥឡូវអញ្ចេះមីងហ៎បើមីងឯងឲ្យខ្ញុំម៉ៅការផ្ទះនឹងឲ្យខ្ញុំទទួលខុសត្រូវទៅលើផ្ទះនឹងទាំងមូលខូចខាតលៀបមិនស្អាតធ្វើមិនស្អាតនិយាយរួមគឺថាឲ្យខ្ញុំនឹងទទួលខុសត្រូវលើផ្ទះនឹងទាំងមូលមីងអត់អាចលូកដៃទី1ជាងកបោណាមីងជាងកបោខ្ញុំរើសហ៎បើមីងរើសជាងកបោខ្លួនឯងអានឹងពេលគេលៀបទៅអត់ល្អអានឹងមីងទទួលខុសត្រូវខ្លួនឯងឥឡូវមីងឲ្យខ្ញុំរើសឬមីងរើសខ្លួនឯងហេអញអត់រើសហ៎អញទុកឲ្យហែងទទួលខុសត្រូវអញ្ចឹងហែងរើសជាងកបោខ្លួនឯងទៅណាប៉ិនបើសិនណាជាធ្វើទៅមិនស្អាតហែងអូខេឥឡូវជាងបូកស៊ីម៉ងជាងបូកស៊ីម៉ងខ្ញុំទៀតណាមីងអើតែចាំហើយឥឡូវកូនជាងមូលដែកមូលអីអីទាំងអស់ហ៎ខ្ញុំណាមីងអើអើអើតែចាំដល់ពេលទៅអានោះវាចាប់ដើមណាថាវាថាងឥឡូវនឹងយើងទិញគ្រឿងសំណង់គ្រឿងអីយកមកទុកចោលក្នុងដីនឹងច្រើនណាមីងមើលទៅចោលវាអាចលួចអាចប្លន់ណាមីងមីងនៅផ្ទះមីងឯណោះហើយខ្ញុំនៅនេះមើលមិនទាន់ទេឥឡូវខ្ញុំសុំរើសអង្គរៈ10នាក់ហ្មងយកមកការពារសំណងហ្នឹងអើអើទៅចឹងដល់ពេលយូរយូរទៅទៀតមីងអញ្ចេះតាប្រហែលអាពេលរហូតលុយអីម្ដងម្ដងញញៃមីងអាចឲ្យកបុកលុយមកខ្ញុំមកមីងនឹងភ្លើជាឲ្យទៅឲ្យមកសອບឲ្យមកគ្រប់មីងអង្គរៈហ្នឹងប៉ណ្ណឹងក៏មិនខ្វាត់ទេមីងថែមកក្រៅផ្ទះថែមអីដល់ពេលទៅថែមយូរអាកបុកលុយក៏នៅគេអង្គរៈនៅគេលែងហ៊ានចូលផ្ទះហ្នឹងហ្មងដល់ពេលគេអ្នកចិត្តខាងសួរថាមីងមីងឯងខ្ញុំឃើញតែដើរកវល់កវល់ដល់ផ្ទះហ្នឹងរាល់ថ្ងៃមីងឯងត្រូវមិនផ្ទះហ្នឹងហេអញម្ចាស់ផ្ទះហ្នឹងហើយម្ចាស់ផ្ទះមិនចូលចូលមិនអាថ្ងៃមើលអង្គរៈវាពេញផ្ទះសួរថាដំណើររឿងហ្នឹងថេបន្តទៅអញ្ចឹងបងប្អូនដំណើររឿងហ្នឹងបើសិនណាជាបងប្អូនបតូរឲ្យមិនរកកន្លែងដោះស្រាយគឺបងប្អូនបតូរអ្នកបងប្អូនថាមកពីអានុងវាឆ្លើយអើយវាខូចវាចង់បានណាបើមីងឯងបតូរទៅនឹងរកកន្លែងដោះស្រាយមិនបានទេប៉ិនបើមីងឯងបតូររកកន្លែងដោះស្រាយថាមកពីអញភ្លើកាលហ្នឹងមកពីអញភ្លើអើយណាបើកន្លែងភ្លើហ្នឹងគឺថាដោះបានអញ្ចឹងមកខ្ញុំចិត្តប្រាប់ថាប្រជាប្រដ្ឋណាត្រូវព្រមទទួលថាបងប្អូនភ្លើសិនប៉ុន្តែប្រជាប្រដ្ឋខ្មែរខ្ញុំថាទៀតណាអាតនឹងគេប្តឹងគេផ្ដាល់ឲ្យទៀតខ្ញុំថាទៀតថាលក្ខណៈរបស់មនុស្សអត់កណើតណាលក្ខណៈរបស់មនុស្សអត់កណើតបងប្អូនយកទៅផ្ទៀងទី1លក្ខណៈរបស់មនុស្សអត់កណើតគឺថាជឿណាជឿផ្កាប់មុខមងបងប្អូនយកទៅផ្ទៀងថាផ្កាប់មុខមងកុំថាវាមិនស្ដាប់យើងអាផ្កាប់មុខហ៎កុំថាវាមិនស្ដាប់យើងថាយើងបកស្រាយពីមេវាអញ្ចេះមេវាអញ្ចោះតាមេវានឹងវាមិនស្ដាប់ដែរកុំថាវាស្ដាប់មេវាបើស្ដាប់មេវាដឹងមេវានិយាយខុសបាត់ហើយវាមិនស្ដាប់ទេវាលឺតែធ្លាក់ប៉ោតក៏ដោយឲ្យតែមេវានិយាយគឺថាទៀកដៃប្រអើប្រើប្រើលក្ខណៈអត់កណើតលក្ខណៈរបស់វាអញ្ចឹងគឺថាបើថាវាជឿអណាហើយគួរជឿផ្កាប់មុខតែម្ងកុំថាវាមិនស្ដាប់អ្នកដតីដែលនិយាយពីមេវានឹងចេះអញ្ចោះវាយកវាអត់យកពាក្យគេទៅស្ដាប់តែមេវានិយាយក៏វាមិនស្ដាប់ដែរបើវាស្ដាប់ហ៎វាដឹងថាមេវានិយាយខុសបាត់ហើយហើយវាឌឺគេផ្កើនផ្ទះដៃផ្ទះអីគេអានឹងលក្ខណៈអាអត់កណើតទី1ណា
ឺថាជឿអីជឿប្រកបមុខដល់លក្ខណៈអត់កណើតទី2គិតទៅណាខ្ញុំមកថាឲ្យបងប្អូនតិចប្តឹងខ្ញុំអីខ្ញុំគាត់និយាយឯងលក្ខណៈអត់កណើតទី2គឺថាដូចកូនរុក្ខជាតិអញ្ចឹងបងប្អូនឃើញកូនរុក្ខជាតិទេបើខ្យល់បក់ពីឆ្វេងវាទេទៅស្ដាំបើខ្យល់បក់ពីស្ដាំវាទេទៅឆ្វេងគេហៅមនុស្សរស់នៅរងអតិពលពីគេមិនថាហូខ្យល់បក់ពីលិចមកអញ្ចឹងឯងអញអាចដើរបច្រាស់ខ្យល់ត្រឡប់ទៅវិញឯងគឺអត់ទេដូចត្រីងាប់អញ្ចឹងត្រីងាប់គឺថាហូបដោយទឹករហូតមនុស្សអត់កណោតហ្នឹងគឺហៅមនុស្សរងអតិពលពីសង្គមអត់ដែរយកខួរក្បាលទៅគិតអីថាវាខុសវាត្រូវអីទេគឺថាសង្គមហ្នឹងគេឲ្យតែធ្វើម៉េចហ្នឹងគឺថាទៅទាំងវងទាំងវងហ្នឹងហើយអញ្ចឹងទៅឥឡូវបងប្អូនមើលអ្នកគាំទ្រសង្គ្រោះជាតិគណៈបកប្រជាជនគេគិតណាគេគិតគេថាឥឡូវបើយើងរំលាយគណៈបកសង្គ្រោះជាតិនឹងទៅកន្លែងណាខ្លះដែលអ្នកគាំទ្រសង្គ្រោះជាតិនឹងវាសម្រាប់ចិត្តហើយចំណេញដល់យើងណាគេចង់បក់ខ្យល់ណាខ្យល់គេចង់បក់ហើយគេថាដើម្បីឲ្យចំណេញដល់យើងមាន2ចំណុចមាន2ចំណុចទី1ពេលណាយើងរំលាយគណៈបកវាទៅស្ាប់តែវាមកចោះចូលយើងវាបោះឆ្នោតឲ្យយើងអានឹងត្រូវហើយពីព្រោះយើងចង់មកលាយវាឲ្យវាមកបោះឆ្នោតឲ្យយើងឥឡូវមកមែនឃើញទេខ្យល់បក់មកមកមែនអានឹងទី1ចំណេញចុះបើវាក្តៅកាហាយណាវាថាយើងរំលាយគណៈបកវារួចវាអត់ទៅបោះឆ្នោតវាថាសុកចិត្តនៅផ្ទះដេកស៊ីកលីងឈូកអញមិនទៅបោះឆ្នោតទេហើយមិនទៅអានឹងអើអានឹងក៏ចំណេញយើងដែរអានឹងក៏ផ្លូវយើងដែរយើងបក់ឲ្យវាទៅកន្លែងនោះវាទៅចង់មកចំណេញយើងដែរហេតុអីមិនចំណេញឧទាហរណ៍ណាឧបមាថាកាលពីមុនគណៈបកប្រជាជនបាន3លាន3លានសលេងណាចែកកៅអីទៅវា68វា 50% ជាងណា3លានដល់ពេលគណៈបកសង្គ្រោះជាតិឧបមាថា2លាន8សែន2លាន8សែនវាតា 40% ជាងឯងគណៈបកប្រជាជន 50% ជាង 50% ជាងកៅអីរដ្ឋសភាវា 123 អញ្ចឹង 50% ជាងចែកទៅវាបាន68កៅអីគណៈបកសង្គ្រោះជាតិបាន55អញ្ចឹងទៅស្រាប់តែឧទាហរណ៍គណៈបកសង្គ្រោះជាតិនឹងត្រូវបានគេរំលាយអា2លានកន្លះអត់ទៅបោះឆ្នោតទេអើបើវាអត់ទៅបោះឆ្នោតយើងនាំទៅបោះទៅយើងបោះបាន3លានមកហើយអគណៈបកតូចតូចខ្លះបោះតិចតិចទេអគណៈគ្រូជាតិហ្នឹងវាបានតែវាអត់ទៅបោះឆ្នោត2លានកន្លះអូ2លាន8អញ្ចឹងគណៈបកប្រជាជនម្ដងណា3លានមិន 50% ជាងទេណា 90% ដល់ពេលបើកលក្ខណោតមក 90% ហើយកៅអីរដ្ឋសភា123គណៈបកប្រជាជនយកអស់100ហ៎ឬក៏110ហ៎អើបើវាខឹងបើវាពេលដែលយើងរំលាយវាហើយឆោយណាហើយវាខឹងវាអត់ទៅបោះឆ្នោតអើក៏នឹងក៏ចំណេញយើងដែរពីរផ្លូវនឹងចំណេញទាំងអស់ពីរផ្លូវនឹងអត់ចំណេញទាំងអស់ទី1អញមលាយហែងរួចហើយហែងមកបោះឆ្នោតឲ្យអញអានឹងក៏ជាផ្លូវដែលអញចង់បានអញអត់ទៅបោះឆ្នោតទេគេមលាយអញអញអត់បោះឆ្នោតទេអញខ្ជិលបោះឆ្នោតអញលែងទៅបោះឆ្នោតគ្មានគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនគេកេះគ្នាសើចចូលទៀះនេះចូលសងយើងហើយអាពួកប្រភ្លឺហ្នឹងវាចឹងណាអានឹងគេហៅអីបងប្អូនអានឹងគេហៅពួកអត់កណើតហេតុតែមិនអត់កណើតថាពួកមនុស្សរងអតិពលរបស់គេគេឲ្យដើរផ្លូវហ្នឹងណា
អាគេអាចគេចង់ឲ្យយើងទៅបោះឲ្យគេអាទៅបោះមែនឃើញចោះចូលមកណោដែរគេម្លេះឲ្យចោះចូលមកណោដែរដល់ពេលឲ្យមកក្រុមទៀតហៅអញទៅបោះទេអាហ្នឹងក៏ត្រូវដែរអ្នកប្រជាជនកេះកូនកេះចៅញឹមចុះផ្ទះមកទៅដឹងឲ្យយើងស៊ីលក្ខណៈទី2របស់អត់កណើតគឺថារងអតិពលពីគេគេឲ្យតែណាតែណឹងហើយគេថាគេត្រូវអាសំងាយគេថាគេមិនទៅបោះឆ្នោតទេអាចជិះអ្នកប្រជាជនលឺគេអោចិត្តងាប់ហើយដល់លក្ខណៈទី3ដឹងតែកន្លែងនឹងល្អប៉ុន្តែមិនឈ្នះខ្លួនឯងអាហ្នឹងដែរលក្ខណៈអត់កណើតដែរលក្ខណៈទី3បើអត់កណើតគឺថាដឹងតែកន្លែងនឹងល្អប៉ុន្តែវាមិនឈ្នះខ្លួនឯងគណៈប្រជាជនភ័យតែមួយឯងអា2លានកន្លះហ្នឹងអា2លាន8ហ្នឹងបោះសង្គមជាតិហ្នឹងលួទៅបោះឲ្យគណៈបកណាមួយប្រកាសឲ្យអញណែកន្លែងហ្នឹងណាប្រជាជនប្រកាសឲ្យដល់ពេលអ្នកគ្រប់គ្រងសង្គមជាតិវិញវាថៃមិនដឹងថាសម្ព័ន្ធល្អប៉ុន្តែអញធ្លាប់ជាអញទៅទេអញទៅទេអញទៅទេអានឹងហើយគេថាម៉េចគេថាដឹងតែកន្លែងល្អហើយហឺប៉ុន្តែអត់ឈ្នះខ្លួនឯងអានឹងលក្ខណៈអត់កណើតទី3ឥឡូវមើលឲ្យទៅជ្រុងណាមានផ្លូវតែ3នោះទេមើលឲ្យទៅជ្រុងណាបោះណោតឲ្យដាក់ប្រជាជនងប់នៅផ្ទះងប់ដល់ពេលមកបោះឲ្យសម្ពន្ធត្រូវលូនមកលូនបន្តិចមកដូចឡែងខ្មោចបិជូលមនុស្សខ្មោចចូលមនុស្សតាខ្ញុំណាខ្មោចចូលមនុស្សហើយដល់ពេលគេហៅតាខ្ញុំគាត់ទៅដេញគ្រូដេញខ្មោចដេញវាមិនចាញ់សោះក្នុងខ្លួនហ្នឹងដល់ពេលតាទៅដល់ពេលតាទៅតាគាត់ថាខ្មោចហ៎តាពេលណាយើងយកថ្នាំទៅបំពោកពោះហ៎គឺថាវាចាញ់មកវិញតាមមេដៃមេជើងហ្នឹងហើយដល់ពេលអញ្ចឹងមុននឹងយកថ្នាំបំពោកពោះគាត់យកអំបោះចងមេដៃយកអំបោះចងមេជើងចងទាំងអស់4ហ្នឹងមេដៃ2មេជើង2ឬក៏យកថ្នាំពូកដល់យកថ្នាំពូកខ្មោចវាសែកអូយក្តៅហើយក្តៅហើយដល់ហើយដល់ខ្ញុំចាញ់ហើយដល់ហើយតាគាត់ថាចាញ់ហើយចាញ់ហើយចាញ់ទៅណាបើចងមេដៃមេជើងជាប់ហើយអត់ចាញ់ទេតាគាត់ថារន់អាចរន់អាចចាញ់តាមរន់អាចអូយមិនចាញ់ទេខ្ញុំសួរតាថាតាទេមិនអោយតាមរន់អាចថាចាញ់តាមហ្នឹងបើវាសាបចេញតាមនឹងទៅវាសាបមកថ្ងៃក្រោយចេញទៅមានធ្វើណាបានទៀតទេបើចេញតាមមេដៃមេជើងហ្នឹងអាហ្នឹងថ្ងៃក្រោយវាមកធ្វើគេបានទៀតដល់ចេញតាមរន់អាចអាសាបឈឹងរមងអាហ្នឹងលែងធ្វើអីបានហើយដាក់ថ្នាំពោកសកត់ទៅយូបើហែងមិនចេញទេងាប់បើហែងចេញតាមរន់អាចសាបសង្គ្រោះជាតិសប្ងៃអញ្ចឹងមកបោះឆ្នោតឲ្យសម្ពន្ធវាត្រូវចេញតាមផោកអាចហ្នឹងពីព្រោះជេរសម្ពន្ធច្រើនយូរហើយនោះសតើអញចេះសតើអញចោះអញប្រាប់យូរហើយអញថាទៅគាំទ្រអត់កណើតហ្នឹងអីហាអាគណៈបកហ្នឹងក៏ពូកកាន់ការងារប្រទេសជាតិក៏វាលាយដល់ពេលឈ្នះឆ្នោតក៏វាលាយអញថាឃើញអត់ឥឡូវមានផ្លូវតែ3ឯងឥឡូវទៅបោះឆ្នោតឲ្យគណៈបកប្រជាជនងប់នៅផ្ទះងប់មកបោះឆ្នោតឲ្យគណៈសប្បសម្ពន្ធមុខអ៊ីមីត្រូវលូនតាមរនអាចមកសួរតាហេតុអីបានពួក2លាន8សែននឹងវាធ្លាក់ចូលដល់តំណាក់ការងាប់អញ្ចឹងបងប្អូនងាប់កលាអញ្ចឹងមកពីគមត្រមេបៈវានឹងមិនយល់ពីសម្ព័ន្ធអញ្ចឹងមកពីហែងគមត្រមេបៈដែលមិនយល់ពីសម្ព័ន្ធហើយឃើញហ្នឹងភ្លឺអញ្ចឹងវាចូលដល់កលាក់អញ្ចឹងហើយបោកនោះមិនមែនបោកល្មមជាទេបងប្អូនអាចិតងាប់ហើយហ្នឹងវានៅបោកឲ្យឯងលាលលួតលុយទៀតវាថាអត់ទេអត់មានគណៈបៈបជាជនឯណារៀនរំលាយគណៈបកសង្គ្រោះជាតិទេឲ្យទៅចាក់លុយឯងនេះជឿមេទៅចាក់លុយចាញ់គេទៀតអាចោលបលយោចិត្តងាប់ហើយហ្នឹងមកឲ្យឯងចាញ់លុយស្រាប់តែឡូវទៀតអាងាប់ហើយហ្នឹង
បងប្អូនកំភៃផ្ដុំគ្នាទៅ2018នឹងរស់មកវិញហើយព្រះអាទិត្យនឹងថាទៀតអញថាទៀតឲ្យតែឯងទៅជឿអត់កណើតអត់ទៅជឿអាមេបៈអត់យល់សម្ព័ន្ធហ្នឹងហើយកុំខឹងគេចូលដល់រឿងអត់កណើតហ្នឹងហើយមិនចាំមើលទៅមិនវិញគេធៀបទៅផ្លូវណាគេតដេកគិតអានឹងលឺស្ដាប់សំឡេងយើងទេតដេកគិតអញ្ញាឲ្យទៅបោះឆ្នោតឲ្យគណៈបកប្រជាជនកើតទេគឺសម្រាប់គណៈបកអញគេទីគណៈបកអញចង់អញធ្វើចឹងឥឡូវអញទៅចឹងមែនដូចថោកហ៎វ៉ៃអញនៅផ្ទះហើយគេទៅឈ្នះទៀតហ៎នៅផ្ទះក៏ងាប់ហើយទៅបោះឲ្យសម្ព័ន្ធបោះឲ្យសម្ព័ន្ធចុយម៉ែអញថោកយូរហើយរាល់ថ្ងៃលួចស្ដាប់សម្ព័ន្ធណាលួចស្ដាប់ឲ្យទៅវាយើងដើរទៅដល់ចិត្តធ្វើមិនឃើញធ្វើមិនដឹងថាវ៉ៃឯងឲ្យទាល់តែនៅដាក់ឯងក៏ឈប់ឯងនៅដាក់ឈប់នៅដាក់ទៀតជូតរបោស្អាតដល់ដល់ឲ្យឆឹងឆឹងហើយមកកូនមកមកមកកូនមកមកមកទៅប៉ាឡែងខាងទៅមកចូលរួមគ្នាកសាងប្រទេសទៅកូនឯងអៀនអីទេមកប៉ណ្ណឹងបានហើយទៅអានឹងហើយមកពីកន្លងមកនឹងវាយ៉ាប់ពេកមកពីនិយាយស្ដាប់គ្នាមិនបានវ៉ៃអោហៀទឹកមាត់នឹងម្ដងរួចហើយចាំមកកូនមកទៅជូតទឹកភ្នែកជូតអីស្អាតមកតាមវ៉ៃលេងនេះកូនមកភ្នាញ់ណាភ្លឺនោះភ្លឺអាមេវានឹងបោកប្រាស់បោកប្រាស់ប្រពន្ធនឹងហើយនៅតែជឿឥឡូវងាប់អញ្ចឹងអានឹងហើយលក្ខណៈបោះអាអត់កណើតលក្ខណៈមួយទៀតបោះអត់កណើតដឹងខ្លួនថាល្ងងដឹងខ្លួនថាស្អីប៉ិនបើគេថាល្ងងថាអីនោះអត់បានទេហើយបើគេទៅសើថាឆ្លាតយកទៀតអាញឹមកិច្ចិបនៅនឹងអានឹងលក្ខណៈអត់កណើតដែរអាល្ងងអាស្អីអាស្អីហើយគេថាបានទៀតខើខាងគេដល់ពេលគេទៅសើយកទៅទៀតអញ្ញឹមមកខ្ជិបទៅទៀតណាវាអញ្ចឹងទៅទៀតវងអត់កណើតតែពិចារណាមើលឲ្យទៅឆ្លោះ4ហ្នឹងតែឆ្លោះមើលក្រុមណាសបោជាងគេណាវងអត់កណើតហើយតែចេញមកអត់កណើតហើយគឺអត់កណើតហើយសម្រាប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបងប្អូនយើងច្បាស់ផ្លូវរបស់យើងណាបងប្អូនគឺយើងយល់ថាការបញ្យលតបយើងឲ្យបានយល់ទី1ពីខ្លួនយើងពីបករបស់យើងហើយនឹងទី2ឲ្យយល់ពីខ្មាំងសត្រូវពីឧបសគ្គដែលយើងត្រូវបំបែកជារឿងសំខាន់ចាំបាច់បំផុតក្នុងដំណើរឆ្ពោះទៅរកជោគជ័យបើសិនជាយើងមិនយល់ពីខ្លួនយើងផងនេះសួរថាតើយើងអាចទៅប្រយុទ្ធជាមួយខ្មាំងសត្រូវយ៉ាងម៉េចទៅបានបងប្អូនហើយយើងត្រូវទទួលស្គាល់ចំណុចខ្សោយរបស់យើងចំណុចខ្លាំងរបស់យើងចំណុចខ្លាំងចំណុចខ្សោយរបស់សត្រូវច្បាស់កុំឃើញសត្រូវខ្លាំងរួចហើយយើងគ្មានខ្លាំងគ្មានអីទេអាហ្នឹងហើយគេថាម៉េចឯងឃើញឈឺពុកយកគូដាក់អង្គុយលើក្អែបចឹកងាប់អាហ្នឹងអញ្ចឹងសម្រាប់សម្ព័ន្ធអត់ទេយើងយល់ច្បាស់ណាស់អំពីទីលាននយោបាយនៅស្រុកខ្មែរយើងប្រាប់ថាអំណាចប្រមូលផ្ដុំបងប្អូនទស្សនៈរបស់សម្ព័ន្ធចំពោះរឿងច្រើនណាស់ដែលពួកបណ្ឌិតអ្នកវិភាគនយោបាយរួមទាំងពួកអ្នកប្រឆាំងពីមុនមកផងខ្ជិលចង់និយាយដល់ទៅទៀតនឹងពួកអានឹងទៅជាខ្មោចព្រៃបិសាចអស់រកកន្លែងចាប់ជាតិមិនសារពួកឧទាមក្រៅច្បាប់ទាំងអស់ពួកនឹងវាមើលឃើញស្ថានភាពស្រុកខ្មែរផ្សេងសម្រាប់យើងសម្ព័ន្ធគឺតែងតែមើលឃើញស្ថានភាពស្រុកខ្មែរផ្សេងអំពីអ្នកវិភាគពួកអ្នកប្រាជ្ញបណ្ឌិតដែលកំពុងតែល្បីល្បាញនៅលើទីលាននយោបាយហ្នឹងខ្ញុំឃើញចំណុចមួយបងប្អូនយកទៅគិតគេថាអ្នកធំនៅស្រុកខ្មែរ
មិនខ្លាចច្បាប់ឬមិនគោរពច្បាប់អញ្ចឹងគ្រប់គ្នាហើយពេលណាពួកបណ្ឌិតពួកអ្នកប្រាជ្ញអ្នកវិភាគតាមរដ្ឋយោតាមទូរទស្សន៍ហ្នឹងជាពិសេសគឺក្រុមពួកប្រឆាំងឲ្យតែនិយាយពាក្យហ្នឹងមកគឺថាអ្នកធំស្រុកខ្មែរគឺថាគ្មានស្រឡាញ់ប្រជាពលរដ្ឋទេអាងតែខ្លួនឯងធំមិនគោរពច្បាប់មិនខ្លាចច្បាប់អ្វីទាំងអស់គឺថាអ្នកគ្រប់គ្រងគេគឺសោយអឹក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 គេថាត្រូវហើយឲ្យតែលឺអ្នកប្រាជ្ញបណ្ឌិតវិភាគអីតាមរដ្ឋយោតាមទូទស្សន៍និយាយពីរឿងថានៅស្រុកខ្មែរអ្នកធំមិនចេះគោរពច្បាប់មិនអីមិនអីចឹងណាគឺដឹងតែពួកអ្នកគ្រប់គ្រងហ្នឹងគឺគេស្រឡាញ់គេរាប់អានណាគេលើកតសើមីគេតែពេលសម្ព័ន្ធវិញទស្សនវិជ្ជាបែបហ្នឹងសម្ព័ន្ធមើលឃើញខុសអំពីអ្នករដ្ឋីបងប្អូនណាបងប្អូនយកតែគិតថាតើសម្ព័ន្ធមើលឃើញត្រូវអត់ខ្ញុំថាបងប្អូនហើយវាមិនមែនអ្នកធំទាំងអស់ហ្នឹងមិនខ្លាចច្បាប់ទេបងប្អូនស្ដាប់ពីខ្ញុំមិនតាន់ណាគឺដោយសារច្បាប់ហ្នឹងវាមិនគួរឲ្យខ្លាចមិនមែនច្បាប់ហ្នឹងគួរឲ្យខ្លាចហើយអ្នកធំទាំងអស់ហ្នឹងមិនខ្លាចច្បាប់ទេមិនមែនអ្នកធំមិនខ្លាចច្បាប់ទេមកពីច្បាប់ហ្នឹងគឺមិនគួរឲ្យខ្លាចសម្រាប់អ្នកធំខ្ញុំលើកឧទាហរណ៍ថាកូនខ្លាមួយគេចិញ្ចឹមតាំងពីទូចនៅក្នុងផ្ទះគេហ្នឹងចិញ្ចឹមតាំងពីទូចគេយកមកពីក្នុងព្រៃមកដល់ពេលវាធំទៅវាស្លូតនៅផ្ទះហ្នឹងមកផ្ទះហ្នឹងតាំងពីម៉ែឪយាយតារហូតដល់កូនទូចទូចនៅក្នុងផ្ទះហ្នឹងវាដើរទៅវាអោបខ្លាហ្នឹងរហូតចឹងទៅហើយដល់ពេលយើងវាមិនដែលចូលផ្ទះហ្នឹងបើកទ្វារទៅឃើញខ្លាឃើញក្មេងឃើញចាស់អង្គុយអោបអាខ្លាហ្នឹងបណ្ដើរខ្លាហ្នឹងបន្លែងលេងជាមួយខ្លាហ្នឹងយើងទៅនិយាយថាហ៎ពួកអស់ហ្នឹងអត់ខ្លាចខ្លាទេវូយចឹងពួកអស់ហ្នឹងអត់ខ្លាចខ្លាទេខ្ញុំថាមិនមែនពួកអស់ហ្នឹងអត់ខ្លាចខ្លាទេមកពីខ្លាហ្នឹងមិនគួរឲ្យខ្លាចបើមិនជឿយកខ្លាព្រៃមកមើលបើមកពួកហ្នឹងខ្លាចទេបងប្អូនត្រូវយល់ឲ្យត្រូវកន្លែងហ្នឹងទស្សនៈធំហ្នឹងកន្លែងហ្នឹងបងប្អូនណាខ្ញុំថាស្រុកខ្មែរមិនមែនពួកអ្នកធំមិនខ្លាចច្បាប់ទេបងប្អូនគឺច្បាប់ហ្នឹងវាមិនគួរឲ្យខ្លាចហើយខ្ញុំនិយាយអញ្ចឹងគឺនិយាយដើម្បីផលប្រយោជន៍របស់បងប្អូនទាំងអស់គ្នាហ្នឹងហេតុអីបានអ្នកគ្រប់គ្រងសង្គ្រោះជាតិទៅជាខឹងខ្ញុំម៉េចឥឡូវវាយរួចហើយមកកូនមកទៅឈប់ឈប់ហើយមកចូលរួមទាំងអស់គ្នាទៅលែងប្រកាន់លែងអីទៅតោះខ្ញុំប្រាប់ថាបងប្អូនរៀនមើលបន្តិចមើលសួរថាតើអ្នកធំនឹងមិនខ្លាចច្បាប់ឬមកពីច្បាប់នៅស្រុកខ្មែរមិនគួរឲ្យខ្លាចខ្ញុំធ្លាប់ឃើញបងប្អូនពួកអ្នកធំនៅស្រុកខ្មែរពួកហ្នឹងណាពេលដែលទៅស្រុកគេបងប្អូនគឺថាមិនបាច់ទៅដល់ប្រទេសណាសូម្បីតែទៅដល់ប្រទេសថៃហ្នឹងនិយាយពីគេថា one by one ណាគឺថាម្នាក់ម្ដងម្នាក់ម្ដងប្រពន្ធហើយប្តីមិនហ៊ានទៅចូលវាយប៉ាសពតជាមួយគ្នាផងគេឲ្យឈរម្ដងម្នាក់ម្ដងម្នាក់និយាយពីតម្រង់ជួរគ្នាអញ្ចឹងទៅនិយាយពីអត់ហ៊ានទៅជិតគេបន្តិចគេឲ្យចូលម្ដងម្នាក់ម្ដងម្នាក់អ่าអ្នកធំអាខ្លាចច្បាប់ហ្នឹងហ៎អ្នកធំហ្នឹងនៅស្រុកខ្មែរវាមិនខ្លាចច្បាប់សោះហើយស្រាប់តែទៅដល់ស្រុកគេខ្លាចច្បាប់ហេតុអីមកពីច្បាប់ស្រុកគេគួរឲ្យខ្លាចស្រាប់តែដល់ពេលវាវាយប៉ាសពតអីវាចេញពីស្រុកគេមកហើយណាវាឡើងកប៉ាល់ហោះអីមកដល់ស្រុកខ្មែរចូលមកដល់ស្រុកខ្មែរភ្លាមកូនចៅវាប្រហែល20នាក់ប្រមូលប៉ាសពតមករំងកាន់ដៃហុចទៅឲ្យគេប្រើគេមិនទាន់វាយប៉ាសពតវាដើរចូលទៅបាត់រួចហើយអាប៉ាសពតទុកឲ្យគេវាយអីអាគាត់នេះអត់ខ្លាចច្បាប់ទេមិញនៅថៃឃើញខ្លាចចិត្តងប់ហើយចូលមកដល់ហ្នឹងបែបបានខ្លាចថាមកពីច្បាប់ស្រុកខ្មែរមិនគួរឲ្យខ្លាចបងប្អូនយល់ឲ្យត្រូវថងហ្នឹងអញ្ចឹងបានខ្ញុំដេកគិតម្នាក់ឯងតាំងពីដំបូងចេញមកពីគណៈបកសំនឹងស៊ីបងប្អូន
អង្គុយទៅសេអយុណការ8ចំណុចហ្នឹងខ្ញុំអង្គុយមើលតំណែងរបស់នាយករដ្ឋមន្ត្រីខ្ញុំថាស្អីក៏គាត់ឡើងចាងមែនណោះគាត់មិនខ្លាចអាណាសោះណោះដល់ខ្ញុំជ្រាវមើលច្បាប់ស្រុកគេមើលអីអីសពគ្រប់ទៅខ្ញុំឃើញអូស្រុកគេគេកាត់បន្ថយអំណាចរបស់នាយករដ្ឋមន្ត្រីមានឈ្មោះថានាយករដ្ឋមន្ត្រីក៏ពិតមែនក៏ប៉ុន្តែអំណាចមិនដូចនាយករដ្ឋមន្ត្រីស្រុកខ្មែរទេអញ្ចឹងបានខ្ញុំកាន់បិចឡើងទៅសេយន្តការម្ដងមួយម្ដងមួយបង្កើតបានជាយន្តការ8ចំណុចដើម្បីកាត់បន្ថយអំណាចរបស់នាយករដ្ឋមន្ត្រីឲ្យទៅជាមនុស្សសាមញ្ញដូចតែយើងអញ្ចឹងមិនមែនថាកាត់បន្ថយអំណាចអស់រហូតដល់គាត់មិនអាចដឹកនាំជានាយករដ្ឋមន្ត្រីបានទេជាងកបោអ្នកឯងរើសចោះណាជាងបោកអ្នកឯងរើសចោះអាកាច់ដែកអ្នកឯងរើសចោះប៉ុន្តែបើអង្គរៈការពារទៀះហ្នឹងទុកអញអ្នករើសឲ្យហើយតើណាតើទៅគ្រឿងហ្នឹងអញអ្នកការពារកបោកលុយអញកាន់ណាបងប្អូនឲ្យដឹងពីអំណាចណាខ្លះដែលត្រូវទុកក្នុងដៃរបស់បងប្អូនអំណាចណាខ្លះបងប្អូនត្រូវឲ្យទៅអ្នកតំណាងបើសិនណាជាយើងមិនឲ្យគេទេគឺថាគេដឹកនាំប្រទេសអត់កើតបើបងប្អូនយល់កន្លែងហ្នឹងណាឲ្យច្បាស់បងប្អូនយកអាហ្នឹងយកអយុធការ8ចំណុចហ្នឹងទៅតតាំងជាមួយនឹងគណៈបកប្រជាជនណាឲ្យគេយកអាហ្នឹងថាខ្ញុំអត់យកទេសរងកម្មាខ្ញុំសុំដាក់យន្តការ8ចំណុចសួរគេព្រមទេបងប្អូនសួរគេព្រមទេគេត្រូវការអំណាចនោះណាបងប្អូនពីព្រោះប្រកាសថាបានអំណាចឯប្រាក់ខែ1000 2000ទេប៉ុន្តែមានលុយមានខ្ញុំថាមានមិនមានលុយមានចុយតម្រាយមានអូយហេតុអីបានចឹងពីព្រោះអំណាចប្រមូលផ្ដុំមកបងប្អូនយល់ទេហើយយើងវាលហាមតពូចតធាទៅហ្នឹងអាត្រង់នឹងហើយដែលប្រពុតលោកប្រាប់ថាម៉េចហ៎ក្នុងកិច្ចការអ្វីមួយក៏ដោយត្រូវមានសមាទិដ្ឋិខាងដើមត្រូវមានការយល់ត្រូវខាងដើមយើងយល់ថាស្រុកខ្មែរហ្នឹងបញ្ហាសពគ្រប់ទាំងអស់គឺកើតមកពីអំណាចប្រមូលផ្ដុំអញ្ចឹងបានអ្នកធំទាំងអស់ហ្នឹងមិនខ្លាចច្បាប់ទេបងប្អូនណាបើយើងយល់កន្លែងហ្នឹងទាំងអស់គ្នាបងប្អូនណាគណៈបកប្រជាជនក៏ដោយគណៈបកណាក៏ដោយមិនដឹងធ្វើអីយើងទេនោះបងប្អូនណាមិនដឹងធ្វើអីយើងទេហើយមិនដឹងយកស្អីមកឲ្យរាសទេពីព្រោះរាសក៏ចង់បានណាយកស្អីមកឲ្យហើយបើចង់វាយយើងដឹងវាយម៉េចបងប្អូនវាយម៉េចលូតខំយើងកាន់តែខ្លាំងបាក់មិញលូតមកប្រងថាខំមកជាប់ហើយខំជាប់ទៅប៉ះថ្មប៉ះឥដ្ឋនឹងទៅប៉ះការ៉ូនឹងទៅបាក់មិញបងប្អូនឃើញឯមុននេះគ្រាន់ចិនថនទៅតែម្នាក់ឯងផងគេលូតមកខំបងប្អូននឹងខំមិននឹងខំមិនយើងគឺជាតំណាងឆន្ទៈរបស់ប្រជាពលរដ្ឋក្នុងការដណ្ដើមអំណាចដណ្ដើមសិទ្ធិជាម្ចាស់ត្រឡប់មកវិញដល់ពេលគេមកប្រឆាំងជាមួយនឹងប្រជាពលរដ្ឋដែលចង់បានអំណាចសួរតើគេរកបលោះណារស់បងប្អូនរកបលោះណារស់គេសាកខំហ្នឹងណាអញ្ចឹងបានខ្ញុំនិយាយទៅគណៈបកសង្គ្រោះជាតិតាំងពីដើមខ្ញុំថារឿងគេប្រើប្រព័ន្ធតុលាការណាដើម្បីកំទេចយើងគេប្រើអំណាចផ្សេងផ្សេងទៀតដើម្បីធ្វើបាបយើងអាហ្នឹងណាខ្ញុំអត់បន្ទោសអ្នកឯងក៏ប៉ុន្តែសូមឲ្យហេតុទាំងអស់ហេតុទាំងអស់ចេញពីគេកុំឲ្យមានហេតុណាមួយចេញពីយើងកុំឲ្យមានហេតុដែលចេញពីយើងប៉ុន្តែបងប្អូនមើលគណៈបកសង្គ្រោះជាតិមើលអ្នកខ្លះគេនិយាយថាម៉េចហ៎អើសម្ព័ន្ធវាមិនទាន់ធំចាំមើលវាធំទៅខ្ញុំថាខ្ញុំមិនបដិសេធទេថាគេអាចប្រើអំណាចប្រើតុលាការអីមកលើយើងប៉ុន្តែសូមឲ្យរឿងទាំងអស់ណាហេតុទាំងអស់នៃការធ្វើបាបយើង
ឲ្យចេញមកពីខាងគេកុំឲ្យមានហេតុមកពីខាងយើងប៉ុន្តែបងប្អូនមើលសង្គ្រោះជាតិមើលគេចាប់ង៉ែគេចាប់ង៉ែមិនដែលឆ្លោយគេរួចទេគេចាប់ង៉ែគេចាប់ង៉ែរហូតដល់គេម្លេយបានឃើញហ៎ហើយបងប្អូនទៅគ្រប់ត្រតែអាគេចាប់ង៉ែចាប់ង៉ែអញ្ចឹងណាសួរតែបងប្អូនរកសេចក្តីថ្លៃថ្នូរអត់ឃើញទេបើមេរបស់បងប្អូនគេចាប់ង៉ែចាប់ង៉ែនិយាយទៅចាញ់តែគេរហូតនេះហើយចុះសម្ព័ន្ធទូចមួយបងប្អូនមិនទាន់ជួបខ្ញុំផងជួបចន្ទនផងប៉ុណ្ណឹងទៅនិយាយលូតមកខំហើយនឹងខ្ញុំប្រាប់ផងខ្ញុំថាអើយទីលាននយោបាយលើមានតែយើងទេកន្លែងណាត្រូវអត់បានអត់ទៅអូនសំខាន់គឺឲ្យប្រជាពលរដ្ឋគាត់បានយល់ពីចលនារបស់យើងថាជាចលនាមហាជនទៅដណ្ដើមអំណាចទៅបានហើយមិនចាំបាច់ទៅនិយាយពីអីណាឲ្យគេក្តៅគេកំហាយទេអូនអាយើងទូចផងឲ្យគេខំយើងអត់ឈ្នះនឹងគេក្តៅងាប់ហ៎អូនណាបើសិនណាជាតែជែកຕົកមូលជុំគ្នាវិញផងបងប្អូនអើយដឹងទៅជាស្អីទេគឺថាបងប្អូនអ្នកគ្រប់ត្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំឲ្យខ្ញុំថាអត់ឲ្យបាក់មុខហ្មងចាំសោយគុណមន់ជលអត់មានឲ្យបាក់មុខហ្មងហើយបងប្អូនទៅគ្រប់ត្រគណៈបកសង្គ្រោះជាតិមេវាគេចាប់បានខ្ញុំថោកទៀតបងប្អូនថោកទៀតសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបងប្អូនបើនិយាយអំពីរឿងចេតនាដួងចិត្តរបស់យើងវាអត់ប្រហោងបងប្អូនពួកយើងច្បាស់មានតែការលះបង់ចលនានយោបាយមួយនេះសម្រាប់អ្នកតំណាងទាំងអស់ដែលធ្វើការសកម្មសកម្មរាប់តាំងពីខ្ញុំគណៈកម្មការអចិន្ត្រៃយ៍គណៈកម្មការនយោបាយរហូតដល់ប្រធានសាខាខេត្តរហូតដល់អ្នកស្ម័គ្រចិត្តរបស់យើងនៅតាមភូមិតាមឃុំសុទ្ធតែមនុស្សដែលមានមនោសញ្ចេតនាជាមួយនឹងពូជសាសន៍របស់ខ្លួនរួចហើយលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីបំរើមនោសញ្ចេតនារបស់ខ្លួនដែលមានចំពោះពូជសាសន៍របស់ខ្លួនហើយបើទឹកចិត្តរបស់យើងដែលចេញមកជាទឹកចិត្តមួយដែលមានមនោសញ្ចេតនាជ្រាលជ្រៅចង់ជួយប្រជាពលរដ្ឋបងប្អូនសម័យបន្តិចមើលសួរថាតើមានចំណុចឯណាប្រហោងឲ្យគេចាប់យើងបានឲ្យគេចាប់កំហុសយើងបានបងប្អូនមនុស្សតែចេតនាខាងក្នុងល្អមកហើយបងប្អូនកំហុសអាចមានបើសិនណាជាយើងមានចេតនាល្អពីខាងក្នុងកំហុសអាចមានប៉ុន្តែគឺជាកំហុសស្រាលបំផុតគឺកំហុសតែពីរគត់ទី1គឺកំហុសដោយអចេតនាបងប្អូនស្គាល់ពីអចេតនាយើងមិនចង់ជន់គេទេយើងដើរងាកមើលមិនស្រួលជន់យើងមិនចង់បុកគេទេប៉ុន្តែយើងងាកទៅខាងនោះទៅដាច់ចកោតឡានបុកគេងាប់អញ្ចឹងទៅទោះបីក៏ងាប់ក៏ដោយទោះបីអីក៏ដោយទោះបីជាគ្រោះថ្នាក់នឹងវាធំកម្រិតណាក៏ដោយក៏ប៉ុន្តែបើចេញមកពីកំហុសអចេតនាកំហុសគ្មានបំណងទេកំហុសនឹងនៅតែតូចអញ្ចឹងបងប្អូនទោះវាបង្កផលវិបាកមកថាយើងទៅបុកគេងាប់បើយើងគ្មានចេតនាផងទោះបីផលវិបាកនឹងវាធំងាប់គេក៏ដោយតែក្នុងចិត្តរបស់យើងកំហុសវាតូចមនុស្សដែលល្អទី1អាចមានកំហុសអចេតនាទី2គេហៅកំហុសសុចរិតមិនអចេតនាគឺចេតនាប៉ុន្តែដោយសារគ្នាយល់វាអត់ដល់គ្នាមិនដឹងដូចពួកអ្នកជេរខ្ញុំអញ្ចឹងអ្នកជេរខ្លះគឺជេរយកមកតំហឹងមកព្រោះអីវាយល់ថាខ្ញុំក្បត់វាយល់ថាខ្ញុំអាយ៉ងគណៈបកប្រជាជនអញ្ចឹងវាជេរយកមកតំហឹងហ្មងកំហុសគ្នាបែបហ្នឹងគេហៅកំហុសសុចរិតគ្នាគិតវាមិនដល់គ្នាឮតាមគេគ្នាជេរកំហុសបែបហ្នឹងគឺកំហុសស្រាលណាស់បងប្អូនវាស្ដៀងតែកំហុសអចេតនាដែរមនុស្សដែលមានដួងចិត្តពីខាងក្នុងជាដួងចិត្តល្អមិនមែនមកធ្វើនយោបាយចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនទេ
គឺមនោសញ្ចេតនាចំពោះពូជសាសន៍រួចហើយចេញមកធ្វើកំហុសអាចមានបងប្អូនគឺកំហុសអចេតនាឬកំហុសសុចរិតតែកំហុសពីរនឹងវាស្រាលណាស់អញ្ចឹងបើកំហុសពីរនឹងវាស្រាលអ្នកចាប់យើងទាំងអស់គេអត់ចាប់ទេកំហុសអចេតនាហើយនឹងកំហុសសុចរិតគេមិនចាប់ទេពីព្រោះកំហុសពីរនឹងគឺកំហុសស្រាលអញ្ចឹងគេចាប់យើងគឺចាប់តែថាយើងទុច្ចរិតដូចនិយាយថាវាគ្មានកុំតែជឿវាធ្វើនយោបាយណាជួយប្រជាប្រដ្ឋទៅវាចង់បានអំណាចដូចតែគេហ្នឹងឃើញទេវាថាយើងទុច្ចរិតថាយើងនឹងចង់បានអំណាចតែកុហកគេថាមិនចង់បានអានឹងចេតនាយើងទុច្ចរិតបងប្អូនពេលណាយើងសុចរិតរួចថាគេមកចោទយើងអញ្ចឹងអាអ្នកចោទនឹងខុសហ៎សម្ពន្ធណាបើសិនណាជាមានកំហុសឆ្គងជាកំហុសទុច្ចរិតអញ្ចឹងមែនគេវាយងាប់បាត់យូរហ៎បងប្អូនពីព្រោះយើងទូចហ៎ជាពិសេសខ្ញុំគឺតាំងពីចេញមកគេវាយលហូនប៉ុន្តែហេតុអីវាយអត់ងាប់ហើយចេះតែងាប់អាអ្នកវាយនឹងថាពីព្រោះតែខ្ញុំចេញមកវាត្រឹមត្រូវស្អាតហ្នឹងអញ្ចឹងមកខ្ញុំប្រាប់ថាសម្ព័ន្ធដើរមកដល់កន្លែងនេះរីកទៅស្គូសស្គាយពេញទឹកពេញដីរហូតបានទៅជាជំរឿសចុងក្រោយរបស់ប្រជាប្រដ្ឋខ្មែរណាគឺមិនមែនដោយសារគេមិនវាយទេបងប្អូនរស់មកដល់សប្ដងហ្នឹងគឺគេវាយមិនងាប់វាយវាមិនងាប់ទេបងប្អូនហើយឥឡូវអាខ្លះមកសាក់លបងវាយខ្ញុំស្អីស្អីណាហ្នឹងវានិយាយថាម៉េចទេវានិយាយថាធ្វើនយោបាយនិយាយឡើងសត្វអត់ចង់បានសិលឹកឆ្នោតបើមិនចង់បានសិលឹកឆ្នោតទេហើយចុះវាបង្កើតបាក់ធ្វើអីហ៎ខ្ញុំថាអានឹងត្រូវហ្នឹងហ៎ពេញហ្នឹងហ៎ចាក់នឹងត្រូវហ៎បើចាក់ត្រូវដកដៃមកមេស៊ីសងអានឹងប្រហែលពួកព្រាមកាលពីជំនាន់ប្រពុតទៅណាពេលប្រពុតទៅណាជំនុំគ្នាមើលហ្នឹងទៅសួរប្រពុតចាញ់ថាម៉េចខ្លះសួរចេះសួរចេះសួរចេះអើច្បាស់ហើយដល់ពេលទៅសួរទៅដល់ពេលទៅសួរប្រពុតទៅញ៉ៃញ៉ៃចាញ់ប្រពុតអើខុសមកផ្ទះវិញដល់មកផ្ទះវិញជំនុំគ្នាទៀតហ៎នេះអាតែនឹងអញសួររួចហ៎នៅតានេះទៀតអើតានេះដូចតំណងដែរដល់ពេលតំណងទៅសួរប្រពុតទៅចាញ់ចុះចាញ់ឡើងចាញ់ប្រពុតទៀតពួកអីសុចរិតពីខាងក្នុងមានកំហុសឆ្គងអីហើយវាមិនចាប់ទេកំហុសអចេតនានឹងយើងងាកចុះងាកឡើងជន់ឆ្មាងប់អីវាមិនថាទេវារកអទុចរិតរបស់យើងអទុចរិតមិនបើយើងសុចរិតនោះដល់តែយូយូប្រជុំគ្នាមែនតើអូយអញ្ញាទៅអីរកឃើញកំណត់អីធំធំមិនក៏អញទៅដែរអញដូចស្រួលទៀតដែរដល់ពេលឥឡូវអាពួកអាចោតខ្ញុំវានិយាយថាម៉េចហ៎ជឿវាវាថោកទៀតវាថាមិនចង់បានសិលឹកថាអើបើវាមិនចង់បានសិលឹកណាបើកបាក់ធ្វើអីវាដឹងថាគេបោះឆ្នោតឲ្យវាវិញហើយវាមកខំថាអញ្ចឹងអញថាឲ្យធំត្រូវហ្នឹងហ៎ច្បាស់ហ៎អត់មានប្រហោងហ៎ច្បាស់ហ៎និយាយថាត្រូវដកដៃទុកមេស៊ីសងអាភ្លឺខ្លួនឯងស្មានអញភ្លឺអាប្រភ្លឺអញប្រាប់ឲ្យថាម៉េចអញប្រាប់ថាអញមកជួយវាថាបើគ្រាន់តែចង់បញ្យលមិនតបើកអង្គការអាប្រភ្លឺបាក់អង្គការបានយន្តការ8ចំណុចដាក់ក្នុងប្រទេសអាភ្លឺអាប្រភ្លឺក៏វាប្រភ្លឺលប់10គុតមិនអា10គុតអញអត់មានប្រហោងឯងចាប់ទេអញប្រាប់ថាម៉េចហ៎អញថាអញធ្វើនយោបាយមិនមែនចង់បានសិលឹកឆ្នោតទេហើយស្ដាប់អញឲ្យតន់អាភ្លឺហើយមើលអាអ្នកចង់បានសិលឹកឆ្នោតវាធ្វើម៉េចហើយមើលហើយមើលអាអ្នកចង់បានសិលឹកឆ្នោតគណៈបកប្រជាជនវាមានទិញវាមានដោគម្រាមកំហែងសពគ្រប់បែបយ៉ាងអាអ្នកចង់បានលក្ខណោចចង់ហើយអញធ្វើចង់ដែរអេអានោះអ្នកចង់បានលក្ខណោចទេនោះអគណៈបកសង្គ្រោះជាតិវិញវាចង់បានលក្ខណោចណាវាអត់មានលុយទិញវាអត់មានអំណាចគម្រាមកំហែងវាចាក់វារុកវាឆ្កឹះវាឆ្កៀលវាឆ្លៀតឱកាសធ្វើម៉េចឲ្យតែបានសិលឹកឆ្នោតអានោះហើយធ្វើចង់បានលក្ខណោចទេនោះក្នុងដួងចិត្តរបស់វានឹងគឺសិលឹកឆ្នោតដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនទេនោះដល់ពេលអញវិញអញប្រាប់ថាអញមិនធ្វើនយោបាយចង់បានលក្ខណោតទេពីព្រោះអីពីព្រោះអាចចង់បានលក្ខណោតគេធ្វើចំហើយឲ្យអញនិយាយថាចង់បានលក្ខណោតម៉េច
អាចចង់បានលក្ខណៈគេធ្វើចំអញ្ចឹងអញមិនមែនធ្វើដើម្បីចង់បានលក្ខណៈទេអញធ្វើចង់ជួយអបកាច់ជួយឲ្យស្ដាប់បានណាជួយហើយអញទៅបើកអង្គការបើកអង្គការជួយបានជួយបានអាមន្ទះផ្ទុបហឹអញមើលអញមកអញចង់ជួយហើយជួយនឹងជួយល្មិចអញថាជួយបញ្យលឲ្យយល់ទៅរួចហើយបោះឆ្នោតទៅបានវាឈ្នះឆ្នោតស្លឹកឆ្នោតចឹងបានអញយកហើយអញឲ្យអញទៅបើកអង្គការហើយទៅអង្គការនឹងមានស្លឹកឆ្នោតគ្រប់ដើម្បីបើកទៅដើម្បីបានយន្តការ8ចំណុចអាភ្លឺប្រឡោះនៅកន្លែងហ្នឹងហែងឃើញហែងងប់ហ៎ហែងថាបើគាត់តែចង់បញ្យលទៅបើកអង្គការទៅអញចង់ដាក់យន្តការ8ចំណុចអាប្រកាសហ៎អញចង់ដាក់យន្តការ8ចំណុចហើយឲ្យគិតមើលបើអញនឹងចង់បានស្លឹកឆ្នោតអត់ទៅអញធ្វើដូចគណៈប្រជាជនតើអញធ្វើដូចគណៈបក្សសង្គ្រោះជាតិអានឹងបានចាំបានលក្ខណោអញចង់ជួយអញចង់ជួយដាក់យន្តការ8ចំណុចអូគ្រាន់តែចង់ជួយចឹងឲ្យអញដើរបោកគេចឹងទៅចាំបានលក្ខណោចឹងទៅគមៀកំហែងគេចឹងទៅអញដើរបយលពីព្រោះតាមការយល់របស់ប្រជាប្រដ្ឋរួចហើយចូលរួមបានវាជួយកើតហើយយល់អត់អញ្ចឹងបានអញបើកគណៈបក្សរួចហើយអញបយលហើយថាអញថាអញចង់បានសិលឹកឆ្នោតអញប្រាប់ឯណាថាអញមិនចង់បានសិលឹកឆ្នោតអញថាអញចង់បានសិលឹកឆ្នោតតាមអារបៀបយល់បានណាអាសិលឹកឆ្នោតចឹងអញចង់បានអាយល់ចឹងអញយកតែបើឲ្យអញទៅចង់បានសិលឹកឆ្នោតរបៀបឈួតចឹងអញមិនទៅទេអាចំគួតវាយល់ថាវានឹងវាច្បាស់លាស់ហ្នឹងវាអត់ដឹងថាវាប្រហោងប៉ុណ្ណាណីអញធ្វើមេបៈមួយអញដើរមកដល់កន្លែងហ្នឹងតដែតឡើងប៉ុណ្ណឹងហើយហែងមិនព្រមទទួលស្គាល់ចំណុចខ្លាំងរបស់សត្រូវរបស់ហែងទៀតអញធ្វើអីក៏ដឹងថាពីខុសអញធ្វើអីក៏ដឹងថាពីខុសអញថាដូចមិនហែងកុហកគេទេហែងកុហកខ្លួនឯងទៅហ្មងនេះហើយអញនឹងដើរទៅដល់ណាហែងនៅក្នុងបន្ទប់មួយហ្នឹងវេះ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 ក្នុងអញកាណាដាទៅនេះទៅនោះទៅអញទៅដើរនេះណោះហើយហែងវេះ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 នៅទៅក្នុងខំវាសនាគ្មានបានការអីខំវាសនាដូចអាចខំវាសនាអីអញថាយូយូទៅដូចមិនកុហកគេទេហីដូចកុហកតែខ្លួនឯងនេះហីអញបើហែងឲ្យត្រូវខ្លះណាអានឹងហែងមានផ្លូវរស់ដល់ពេលអញទៅសេអីក៏មិនត្រូវអញនិយាយអីក៏មិនត្រូវមិនត្រូវរហូតហ្នឹងអានឹងហែងគុំអញតែហ្មងហែងគំនុំតែហ្មងនិយាយទៅណាមហត់ពីអញទេហែងហើយហែងក៏កុហកដល់តែខ្លួនឯងចុងហែងទៅដល់ឈ្នះណាសំខាន់បំផុតគឺហែងត្រូវទទួលស្គាល់ចំណុចខ្លាំងរបស់សត្រូវសិនសំបីតែអញក៏អញថាដែរអញថាអញសំរៀងស៊ីហើយកឹមសខាហ្នឹងគឺអញធ្វើមិនដូចតែហ្មងអារបស់គាត់មានគឺអញធ្វើមិនដូចអញទទួលស្គាល់ហ្មងបើកឹមសខាវិញនិយាយល្មមមកពាក្យយាយមកខួរក្បាលយាយគឺថាដូចថាខួរក្បាលយាយដូចថ្លាក់ឈូកចឹងហើយគាត់ដូចដោះទាំងមាត់ចឹងប៉ែលើហ្នឹងហើយអញយាយដូចថ្លាក់ឈូកហើយអញទៅលេងសិតសឡានទឹកបាញ់ដល់ពេលចឹងគាត់ទៅអត់រួចទេអញថាកឹមសខាប្រកាយាយណាគាត់ប្រកាយាយទៅហ្មងប្រហែលខួរក្បាលយាយហ្នឹងហើយសំនៀងស៊ីក៏ប្រកាយាយអារបៀបតាអាមនុស្សឈួតស្រុកខ្មែរហ្នឹងអញទទួលស្គាល់ចឹងអញថាអញទៅមិនដូចទេអញចង់និយាយតាមសំរងស៊ីអញចង់និយាយតាមកឹមសុខាឲ្យអញរនឹកឃើញទេបើតាល់តែអញចង់និយាយតាល់តែអញចាំពាក្យគាត់ត្មងបាននិយាយកើតពួកវាអត់ជំនាញរបស់អញទទួលស្គាល់សត្រូវហើយវាអត់ព្រមទទួលស្គាល់ដូចវានិយាយថាយើងធ្វើនយោបាយអត់ចង់បានសិលឹកណោតថាមិនចង់បានលក្ខណោតទេអញធ្វើនយោបាយចង់បានលក្ខណោតអាលក្ខណោតរបៀបអញអលក្ខណោតរបៀបគេនោះអញយកទេហើយអានោះគេហៅអាចចង់បានលក្ខណោតហើយឃើញវាចង់បានលក្ខណោតឃើញវាគៀបវារឹតវាសកត់វាគៀបតាមអស្អីដែលវាអាចទៅបានហើយអញចង់ជួយហើយតើបើកអង្គការជួយកើតអីជួយដាក់យន្តការ8ចំណុចបានអីអញថាទាល់តែយល់រួចហើយចូលរួមទាំងអស់គ្នាបានវាទៅការទេសលក្ខណោតរបស់អញគឺក្នុងន័យបែបហ្នឹងដោយសារពេលវេលារបស់យើងដល់ហើយយើងសម្រាប់បន្តិច
ក្នុងម៉ោងទី1ខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍ទី1ត្រឹមប៉ុណ្ណេះសូមអរគុណប្រឆាំងមិនញយ
ន្មានមិនរៀចោលផ្លូវយើងឈាមស្រោចក្រៅប្រតិពីច្រើនដងចិត្តនៅតែសអោយលំញោត្រូវមិនដែលគិតខ្លួនដេកពួនដល់ផ្លូវសុំត្រឹមញាតផៅយល់ត្រូវបាសុកចិត្តពងខ្លាំងណាស់ភ្នោផ្លាស់អោយបាបងរុកមិនចោលទេផ្លូវនៅតែទៅមុខព្រោះជាក្តីសុខមនុស្សទាំងនគរជាតិនេះប្រាថ្នាក្តីស្ងប់ព្រោះតាមទំនោបជាជនសាមញ្ញស្អប់ការប្រកួតដណ្ដើមឈ្នះចាញ់ចិត្តពងដើរចេញ
ទិញបំណងឈានជើងចេញដើរបំរើផ្លូវចិត្តម្នាក់សិកានោមគិតឲ្យខំចិត្តពងទៅមិនកើតទេញាតិមិត្តប្អូនបងព្រោះខកគុណលោកសងស្ងប់មិនត្រូវរុកសុកផ្ទាល់ខ្លួនរពួនបញ្ហាសួរចុះម្នាក់សិកានេះឬជាផ្លូវរលប់មកវិញពេញតួជាត្រូវតែត្រូវរស់នៅផ្ទុយចិត្តខ្លួនឯងជន់ប្រងស្រីអើយកុំឡើយលងលួងម្ដេចក៏វាវងតែរឿងចំបែងបង្កើតដំស្រាយស្រាយហើយមិនលែងម្ដេចខំតាំងតែងបញ្ហាថ្មីទៀតសុកផ្ទាល់ខ្លួនរពួនបញ្ហាសួរចុះម្នាក់សិកានេះឬជាផ្លូវត្រឡប់មកវិញពេញតួជាត្រូវតែត្រូវរស់នៅផ្ទុយចិត្តខ្លួនឯងមិនសុខមិនបានក្នុងប្រាណតឹងណែនរស់រៀនបត់បែនលើផ្លូវចង្អៀតរស់ផ្ទុយបំណងចិត្តរងសំទៀតតែនៅពេញចិត្តផ្លូវជីវិតត្រូវជាជួយយើងឈប់ធ្វើភ្លាមជាតិយើងជួយជួយ
កំពុងរស់លួយរួតជួយឲ្យតនគ្មានលបែងជីវិតរស់គួរឲ្យត្រនជួយជាតិឲ្យតនលបែងជំនន់យើងបើយើងមិនធ្វើច្រើនក្រុមឈោះមើលឬធ្វើជាជួយយើងឈប់ធ្វើភ្លាមជាតិយើងជួប្រួរួមឥតជំនួយព្រួយតជំនន់គ្មានអ្នកជួយទេបើយើងមិនជួយកុំពងរស់លួយរួតជួយឲ្យតនគ្មានលបែងជីវិតរស់គួរឲ្យត្រនជួយជាតិឲ្យតនលបែងជំនន់យើងអ្នកផ្ដើមទេបើយើងមិនផ្ដើមជាតិមានដង្ហើមផ្ដើមចេញពីយើងផ្ដើមអើយពលចេញតបស្នូលកាន់ឡើងរត់ពេញដៃជើងសំលឹងមើលត្រើយគ្មានអ្នកគិតទេបើយើងមិនគិតយើងក្រគំនិតម្លេចជាតិបានស្បើយប្រជាធិបតេយ្យសាងដោយយើងហើយគុលសំពន់អើយលេងល្បែងជួយជាតិពេញដៃជើងសំលឹងមើលត្រើយគ្មានអ្នក
ទេបើយើងមិនគិតយើងក្រគំនិតម្នេចជាតិបានស្បាយប្រជាធិបតេយ្យសាងដោយយើងហើយពលសម្ព័ន្ធអើយលេងល្បែងជួយជាតិសូមគ្រប់បងប្អូនសាជាថ្មីម្ដងទៀតក្នុងចំណាប់អារម្មណ៍ទី2នេះខ្ញុំចង់និយាយអំពីរឿងនយោបាយពាក់កណ្ដាលនិយាយរឿងធរពាក់កណ្ដាលពីព្រោះមានក្មួយក្មួយមេសសេចមកសួរច្រើនដែរអំពីរឿងធរឆ្លៀតពេលនឹងឆ្លើយពួកវាឲ្យតាមងទៅថ្ងៃ12ថ្ងៃត្រង់ខ្ញុំទៅដល់ពលានកប៉ាល់ថៃថ្ងៃ12ថ្ងៃត្រង់ខែ12ដើម្បីទៅចូលរួមវេទិកានៅប្រទេសថៃថ្ងៃ31អញ្ចឹងខ្ញុំចង់ប្រាប់ក្មួយក្មួយទាំងអស់ដែលនៅប្រទេសថៃក៏ដូចជាបងប្អូននៅប្រទេសខ្មែរដែលចង់ទៅចូលរួមវេទិកានៅថៃគឺវេទិការបស់យើងប្រព្រឹត្តទៅនៅថ្ងៃ31ហើយខ្ញុំទៅចូលរួមនឹងវេទិកានឹងដែរបន្ទាប់មកទៀតនេះខ្ញុំចង់និយាយអំពីរឿងនយោបាយហើយចង់កន្ទុយខ្ញុំនិយាយអំពីរឿងធរបន្តិចវាមិនត្រឹមតែត្រូវការទឹកចិត្តដែលជាអ្នកលះបង់បំរើមនោសញ្ចេតនារបស់ខ្លួនចំពោះប្រទេសជាតិរបស់ខ្លួនប៉ុណ្ណោះឡើយវាទាមទារនៅទស្សនៈវិស័យមួយយ៉ាងមុតស្រួចក្នុងការកសាងប្រទេសបានយើងអាចកសាងប្រទេសរបស់យើងបានចំណុចពីរនេះបងប្អូនអាចយកទៅផ្ទៀងគ្រប់គណៈបកទាំងអស់ថាតើពួកគេមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការដឹកនាំប្រទេសអត់ទី1គឺទឹកចិត្តដែលមានមនោសញ្ចេតនាជ្រាលជ្រៅចង់បំរើប្រទេសជាតិមានតែការលះបង់ប្រទេសយើងត្រូវការអ្នកដឹកនាំដែលមានទឹកចិត្តដល់កម្រិតនេះមិនដូចស្រុកគេទេដូចនៅអាមេរិកដូចនៅប្រទេសជឿនលឿនច្រើនដែលគេមានប្រព័ន្ធរបស់គេរួចហើយហើយម្យ៉ាងទៀតស្រុកគេមានសេដ្ឋកិច្ចដើរលើផ្លូវល្អត្រឹមត្រូវហើយអ្នកដឹកនាំគេល្មមគឺអាចបានក៏ប៉ុន្តែនៅស្រុកខ្មែរប្រទេសរបស់យើងធ្លាក់ខ្លាំងណាស់ហើយប្រទេសរបស់យើងត្រូវបានបរទេសជិតខាងវាយលុកលុយច្រើនចូលដល់ជំរឿក្នុងប្រទេសរបស់យើងហើយនៅចន្លោះប្រទេសពីរដែលគេធំខ្លាំងជាងយើងទាំងផ្នែកសេដ្ឋកិច្ចទាំងចំនួនរបស់ប្រជាពលរដ្ឋដូច្នេះអ្នកដឹកនាំដែលត្រូវដឹកប្រទេសយើងដើម្បីឲ្យងើបទៅដែតឡើងប្រកួតប្រជែងជាមួយនឹងគេបានរស់ក្នុងតំបន់យ៉ាងស្រួលជាមួយនឹងគេបានគឺថាយើងត្រូវការអ្នកដឹកនាំដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទី1គឺបេះដូងជាមនុស្សដែលមានមនោសញ្ចេតនាពូជសាសន៍យ៉ាងខ្ពស់កម្រិតឌីខ្វាន់យូទី2គឺជាមនុស្សដែលមានទស្សនៈវិស័យមើលឃើញដំណើរនៃការកសាងជាតិនឹងថាតើវាត្រូវការរបៀបម៉េចវាត្រូវសាងរបៀបម៉េចត្រង់ចំណុចនេះគឺវាត្រូវផ្ដោតទៅលើការសម្រាប់ចិត្តរបស់ប្រជាប្រដ្ឋដែលជាម្ចាស់ប្រទេសនោះឯងថាតើបងប្អូនមើលឃើញបុគ្គលិកលក្ខណៈសម្បត្តិរបស់អ្នកដឹកនាំបែបណាដែលគួរតែដឹកនាំប្រទេសរបស់បងប្អូនហើយឬនៅប
បងប្អូនត្រូវមើលឲ្យឃើញសម្រាប់ខ្ញុំខ្ញុំមើលឃើញនៅក្នុងទីលាននយោបាយស្រុកខ្មែរខ្ញុំអត់មានឃើញអ្នកដែលចេញមកជួយទេគឺមានតែអ្នកធ្វើជាជួយបងប្អូននៅផ្ទះមិនគិតគូមិនជួយប្រទេសជាតិផ្ដល់ផលអាក្រក់ដល់ប្រជាប្រដ្ឋផ្ដល់ប្រទេសជាតិល្មមយើងថាមួយទីចុះបើសិនណាជាបងប្អូនអត់គិតគូពីប្រទេសជាតិសោះបងប្អូនមកនៅស្រុកគេបងប្អូនខ្ជិលខ្វល់ខ្វាយមកនៅស្រុកគេហើយបងប្អូននៅប្រទេសរបស់បងប្អូនហើយបងប្អូនខ្ជិលខ្ជិលគិតគូពីបញ្ហាប្រទេសផ្ដល់ផលអាក្រក់ដល់ប្រទេសមួយខ្ញុំថាអញ្ចឹងចុះក៏ប៉ុន្តែបើសិនណាជាបងប្អូនខ្វល់ខ្វាយពីប្រទេសជាតិរួចហើយបងប្អូនអត់យល់អំពីរបៀបនៃការជួយជាតិហ្នឹងណាមានន័យថាបងប្អូនចេញទៅតតឹងតតែងអត់ស្គាល់ផ្លូវអីទាំងអស់បងប្អូនចង់ជួយជាតិអានឹងផ្ដល់ផលអាក្រក់ជាងបងប្អូននៅស្ងៀមអានឹងខ្ញុំចាត់ទុកថាផ្ដល់ផលអាក្រក់ឲ្យប្រទេសជាតិ2ទៅចុះប៉ិនអាទី2ហ្នឹងណាមិនទាន់គ្រោះថ្នាក់ស្មើនឹងមនុស្សដែលធ្វើជាជួយប្រទេសជាតិទៅទៀតណាវាធ្ងន់ណាស់ធ្វើហ្នឹងគឺធ្ងន់ហ្មងមិនជួយប្រទេសជាតិទេផ្ដល់ផលអាក្រក់ដល់ប្រទេសជាតិ1ជួយប្រទេសជាតិងងឹតងងល់ផ្ដល់ផលអាក្រក់ដល់ប្រទេសជាតិ2ធ្វើជាជួយណាធ្វើជាអ្នកជួយធ្វើដូចជួយប្រជាប្រដ្ឋណាអានឹងគ្រោះថ្នាក់ដល់ប្រទេសជាតិ3គឺថាទៅដឹងតែរលាយហ្មងតែធ្វើជួយគឺមានកម្រោងគឺមានកម្រោងប្រងស៊ីប្រងស្អីប្រងអីបានធ្វើជាជួយអ្នកដឹកនាំខ្មែរដូចអត់មានពីណាលួតផុតពីប្រយោជន៍ផ្ទាល់ខ្លួនណាបងប្អូនខ្ញុំគិតថាមកពីពួកគេមិនយល់អំពីធម៌ហ្នឹងហ្មងសម្រាប់អ្នកដែលយល់ធម៌ហើយយល់ត្រឹមត្រូវទៀតណាមិនយល់ពីយល់ដូចពួកអ្នកសាសនាអញ្ចឹងទេមិនអញ្ចឹងទេយល់ដំណើរធម្មជាតិពិតប្រាកដគឺមានចិត្តសង្វេគមកបងប្អូនមើលទៅឃើញថាជីវិតមួយគឺមានតម្លៃដូចគ្នាកាប់កូនគេមកក្បិតចិញ្ចឈាមមកធុងកាប់កូនយើងក៏ចិញ្ចឈាមមកធុងកាប់កូនគេមកក្បិតគេឈឺប៉ុណ្ណាកាប់កូនយើងមកក្បិតក៏ឈឺប៉ុណ្ណឹងដូចគ្នាពាក្យថាកូនយើងវាគ្រាន់តែសម្គាល់ថាក្មេងម្នាក់ហ្នឹងយើងអ្នកបង្កើតតែប៉ុណ្ណោះកុំឲ្យយើងមានអារម្មណ៍ថាវាគឺជាមនុស្សដែលសំខាន់ជាងគេបងប្អូនត្រូវបែងចែករវាងមនោសញ្ចេតនាជាមួយនឹងភាពសំខាន់ហ្នឹងមនោសញ្ចេតនាចំពោះកូនចំពោះក្រុមគ្រួសារជាធម្មតាទេខ្ញុំនិយាយថាជាធម្មតាចោះជាទូទៅទៅចោះវាមិនទាំងអស់ទេជួនកាលបងប្អូនអាចរស់នៅជាមួយអ្នកដតីបងប្អូនអាចឆ្លឡាញ់អ្នកដតីជាងបងប្អូនបងប្អូនប្រកាសទៅទៀតប៉ុន្តែខ្ញុំនិយាយថាជាទូទៅទៅចោះជាទូទៅជាធម្មតាគឺថាមនោសញ្ចេតនាបងប្អូនគឺវាមានជ្រៅអញ្ចឹងហើយជារឿងធម្មតាទេគ្មានពីណាទៅហាមឃាត់បងប្អូនមិនឲ្យមានមនោសញ្ចេតនាជាមួយនឹងបងប្អូនក្រុមគ្រួសារកូនចៅរបស់បងប្អូនទេប៉ុន្តែមិនមែនព្រោះតែមនោសញ្ចេតនាហ្នឹងបងប្អូនមានអារម្មណ៍ថាកូនរបស់យើងសំខាន់ជាងគេកូនរបស់យើងធំជាងគេថាសម្រាប់កូនគេកេងប្រវញ្ចកូនគេដើម្បីយកមកឲ្យកូនយើងអាចិតបែបហ្នឹងមិនមែនត្រឹមតែមនោសញ្ចេតនាឡើយក៏ប៉ុន្តែគឺជាចិត្តដែលចាត់ទុកថាកូនហ្នឹងវាសំខាន់វាធំកូននឹងជាអតិភិបលើសកូនអ្នកដតីគំនិតបែបហ្នឹងគឺជាគំនិតចំលោះក្នុងសង្គមយើងគិតអញ្ចឹងគេគិតអញ្ចឹងវាជារឿងដែលផ្ទុយនឹងមនសិការរបស់មនុស្សផង
វាគឺជារឿងចំនួនផងខ្ញុំលើកឧទាហរណ៍អំពីរឿងមនោសញ្ចេតនាហើយនឹងការគិតថាអ្វីដែលជាប់ចម្ពាក់ក្នុងផ្លូវចិត្តយើងបែបមនោសញ្ចេតនានឹងជាធំឲ្យបងប្អូនចេះបែងចែកថាវាខុសគ្នាយ៉ាងម៉េចខ្ញុំលើកឧទាហរណ៍ថាយើងមាននំម្ដុំចុះពេលហ្នឹងគឺយើងមានករណីពិសេសមួយគឺថានំហ្នឹងគឺបើយើងឲ្យកូនយើងស៊ីកូនគេមួយទៀតងាប់បើយើងឲ្យកូនគេស៊ីកូនយើងងាប់ហើយរវាងកូនយើងជាមួយនឹងកូនគេគឺកូនគេហ្នឹងជាមនុស្សល្អមនុស្សដែលមានប្រយោជន៍មនុស្សមានគុណធម៌មនុស្សជួយសង្គមច្រើនមនុស្សរស់នៅមានប្រយោជន៍ដល់សង្គមប៉ុន្តែសម្រាប់កូនយើងគឺជាមនុស្សធម្មតាហើយគឺជាមនុស្សដែលយើងមានមនោសញ្ចេតនាជាមួយនឹងវាខ្លាំងតើអ្នកបែងចែករវាងមនោសញ្ចេតនាជាមួយនឹងអាការគិតអំពីតម្លៃថាអ្នកណាគួរតែជាមនុស្សទទួលបាននំយើងហើយវាមានតម្លៃស័ក្តិសមនឹងទទួលបាននំយើងពេលនោះណាអារឿងមនោសញ្ចេតនាវាមិនដាច់ទេកូនជាកូនរបស់យើងយើងកាន់វាតាំងពីតូចប៉ុណ្ណាយើងត្រូវតែមានមនោសញ្ចេតនាជាធម្មជាតិក៏ប៉ុន្តែមិនមែនព្រោះតែមនោសញ្ចេតនានេះយើងលែងគិតឃើញថាអ្នកណាមានតម្លៃជាងអ្នកណាឡើយអញ្ចឹងក្នុងករណីដែលយើងត្រូវឲ្យនំយើងត្រូវពន្យល់ទៅកូនយើងថាកូនពុកចង់ឲ្យកូនចូលរួមជាមួយនឹងពុកក្នុងការធ្វើការសម្រេចចិត្តក៏ប៉ុន្តែទោះបីជាកូនពុកពន្យល់ហើយកូនមិនសម្រេចចិត្តក៏ពុកត្រូវតែសម្រេចចិត្តដែរពីព្រោះមិនមែនពុកអត់មានមនោសញ្ចេតនាចំពោះកូនទេក៏ប៉ុន្តែក្នុងនាមជាមនុស្សដែលមានមនសិការពុកត្រូវតែសម្រេចបែបហ្នឹងក្នុងករណីនេះកូនមិនស័ក្តិសមជាមនុស្សដែលត្រូវបានទទួលនំទេពីព្រោះបើប្រៀបធៀបតម្លៃកូនជាមួយនឹងអ្នកដទៃកូនមានតម្លៃតិចជាងគេគេសួរយើងថាហែងអត់ស្រឡាញ់កូនថាស្រឡាញ់សួរថានៅពេលដែលយើងឲ្យនំទៅមនុស្សដែលមានតម្លៃហូបរួចហើយកូនរបស់យើងស្លាប់តើយើងមានអារម្មណ៍ម៉េចយើងមានអារម្មណ៍សោកសង្រេងយើងអាចនឹងសម្លាប់ខ្លួនតាមកូនរបស់យើងពីព្រោះមនោសញ្ចេតនារបស់យើងចំពោះកូនយើងមិនអាចរស់គ្មានកូនបានយើងអាចសម្លាប់ខ្លួនតាមកូនប៉ុន្តែមិនព្រោះតែអាមនោសញ្ចេតនានឹងយើងមិនអាចបែងចែករវាងអ្នកដែលមានតម្លៃនិងអ្នកដែលអត់តម្លៃទេប៉ុន្តែអ្នកដឹកនាំខ្មែរសប្ដងអត់អញ្ចឹងទេបងប្អូនមើលកូនរបស់គេនឹងគឺធំហ្មងគឺធំហ្មងផ្ទះប៉ិនប៉ិនណានៃមកយប់បើកមើលកូន3 4 5ដងគេលោកកូននឹងវាដេកមិនស្រួលចេះប៉ិនបើកូនគេវិញឲ្យចង់ងាប់ទៅណាងាប់ទៅអញ្ចឹងអញ្ចឹងហើយបានខ្ញុំឃើញគាត់ដើរចូលទៅនេះទៅនោះអីចាប់ថើបឪគេនឹងថាអឺឪឯងហ្នឹងអើកូនគេនៅផ្ទះឯណោះគេដេកម៉ាស៊ីនត្រជាក់ឯណោះបើឯងចង់ធ្វើអញ្ចឹងកូនចង់ធ្វើនឹងធ្វើម៉េចហ៎វាគេអត់មានស្រឡាញ់យើងទេឲ្យយល់ច្បាស់ត្រង់ចំណុចហ្នឹងបើសិនណាជាយើងអត់ចេះបែងចែកត្រង់ចំណុចហ្នឹងតើពីណាទៅជួយយើងបានបងប្អូនបងប្អូនវាយតម្លៃទៅលើសកម្មភាពរបស់មនុស្សមួយវាយតម្លៃទៅលើមនុស្សម្នាក់បងប្អូនវាយតម្លៃទៅលើអ្វីបងប្អូនត្រូវវាយតម្លៃទៅដល់ដួងចិត្តរបស់បុគ្គលហ្នឹងមនុស្សដែលជាទីគោរពបងប្អូនគួរតែរើសយកមកធ្វើជាអ្នកតំណាងក្នុងការដឹកនាំប្រទេសដើម្បីផ្ដល់សេចក្តីសុខឲ្យបងប្អូនវាគួរតែជាមនុស្សដែលលើសមនុស្សធម្មតាជាមនុស្សដែលបេះដូងអាចកសោបអ្នកដទៃមិនមែនគិតថាក្រុមគ្រួសារបងប្អូនក្រុមគ្រួសារអញនឹងវាមានតម្លៃជាងគេមិនមែនយើងអត់មនោសញ្ចេតនាជាមួយបងប្អូនក្រុមគ្រួសារយើងទេយើងមានមនោសញ្ចេតនាច្រើនណាស់ជាមួយនឹងក្រុមគ្រួសារយើងពីព្រោះជាធម្មជាតិយើងនៅជាមួយគ្នាយើងមានមនោសញ្ចេតនាជារឿងធម្មតាក៏ប៉ុន្តែមិនមែនព្រោះតែមនោសញ្ចេតនានឹងយើងលែងបែងចែកដឹងខុសដឹងត្រូវទេប៉ុន្តែស្រុកខ្មែរអ្នកដឹកនាំលើសពីមនុស្សធម្មតាទៅទៀតបងប្អូនចិត្តរបស់អ្នកដឹកនាំស្រុកខ្មែរខ្ញុំមើលជាទូទៅហ្មង
គឺលើសមនុស្សធម្មតាទៅទៀតគឺចិត្តនឹងគឺថាវាយ៉ាប់ហ្មងចិត្តអ្នកស្រែគាត់នៅល្អជាងហ្នឹងចិត្តអ្នកដឹកនាំស្រុកខ្មែរយើងរមនុស្សដែលចិត្តសន្តោសមេត្តាចិត្តអាណិតអាសូរចិត្តស្រឡាញ់មិនលំអៀងដូចកំរតំងធ្វើស្អីគឺថាតាល់តាបានស្លឹកឆ្នោតបានធ្វើអត់បានស្លឹកឆ្នោតអត់ធ្វើតែហ្មងចឹងហើយបងប្អូនគោរពម៉េចខ្ញុំជាឆ្ងល់បងប្អូនឲ្យតម្លៃយ៉ាងម៉េចបងប្អូនជាអ្នកវិនិច្ឆ័យបើបងប្អូនជ្រើសរើសអ្នកដឹកនាំអញ្ចឹងបងប្អូនបានអ្នកដឹកនាំអញ្ចឹងមកនឹងខ្ញុំមិនទាន់និយាយថាតើគាត់មានទស្សនៈវិស័យផងគ្រាន់តែនិយាយពីរឿងទឹកចិត្តមួយគឺអត់ណាហើយមនុស្សតែពេលណាអត់មានទឹកចិត្តអញ្ចឹងហើយបងប្អូនដឹកនាំប្រទេសវាមិនសាយសោះសពគ្រប់កន្លែងទាំងអស់ទេទោះបីវាអភិវឌ្ឍក៏ដោយសាយសោះសពគ្រប់កន្លែងនឹងចង់និយាយថាម៉េចបងប្អូនទឹកចិត្តដែលហូរចេញពីមនុស្សសេចក្តីណាដូចជ្រាលជ្រៅចេញទៅខាងក្រៅបងប្អូនវាមានលក្ខណៈដូចទឹកហូរចូលក្រុងអញ្ចឹងបងប្អូនទឹកហូរចូលក្រុងវាអត់មានទើសកន្លែងណាទេបងប្អូនវាហូរជ្រាបពេញកតុបពេញផ្ទះពេញផ្លូវពេញអីទាំងអស់វាហូរសាយសពទាំងអស់មនុស្សសេចក្តីណារបស់មនុស្សដែលមានចំពោះប្រទេសជាតិរបស់ខ្លួនវាហូរសាយសពអញ្ចឹងបងប្អូនគិតឲ្យគេគិតតាំងពីគេស៊ីបាយគិតតាំងពីគេដើរលេងគិតតាំងពីកូនចៅគេគិតសពគិតគ្រប់ហូរមនុស្សសេចក្តីណាទៅវាហូរពោពាសដល់ពេលដឹកនាំប្រទេសទៅបងប្អូនគឺស្រស់បំប្រងហ្មងវាមានសេចក្តីថ្លៃថ្នូរហើយនឹងមានភាពកក់ក្តៅក្នុងជីវិតរបស់មនុស្សដែលរស់នៅក្នុងការគ្រប់គ្រងរបស់អ្នកនឹងក៏ប៉ុន្តែបើមនុស្សដែលធ្វើយកតែមុខបងប្អូនប្រទេសនឹងគឺក្រៀមក្រោះហ្មងវាថាតែបើតែមានអភិវឌ្ឍផ្លូវថ្នល់ខ្លះអីអីចាប៉ិនភាកច្រើនធ្វើយកមុខដូចមលូអញ្ចឹងហើយត្រង់ចំណុចហ្នឹងបើសិនណាជាបងប្អូននៅតែមិនចេះវាយតម្លៃទេអានឹងរឿងរបស់បងប្អូនហើយអានឹងទី1និយាយពីរឿងដួងចិត្តបើបងប្អូនរើបានដួងចិត្តហើយក៏មិនគប់គ្រាន់ណាទី2ត្រូវមានទស្សនៈវិស័យទស្សនៈវិស័យមិនមែនជារឿងស្រួលទេបងប្អូនដូចខ្ញុំនិយាយរាល់តដងថាខ្ញុំមិនមែនមកធ្វើជាអ្នកបម្រើរបស់បងប្អូនទេឲ្យច្បាស់លាស់គឺខ្ញុំមកដឹកនាំបងប្អូនទាំងអស់គ្នាដើម្បីកសាងប្រទេសរបស់យើងឲ្យទៅជាកន្លែងសុខសាន្តសម្រាប់ការរស់នៅរបស់យើងទាំងអស់គ្នាខ្ញុំមិនមែនជាអ្នកស៊ីឈ្នួលបងប្អូនទេកុំមកលេងអំទូករួចហើយកវាត់សម្ញាំអញបោះឆ្នោតឲ្យហែងហើយហែងស៊ីប្រាក់ខែអញហែងរឹសទៅក្បាលមកដបងជាប់ឥឡូវខ្ញុំជួយអត់បានទេខ្ញុំគ្រាន់តែមកដឹកនាំបងប្អូនដើម្បីចូលរួមកសាងសង្គមរបស់យើងជាកន្លែងសុខសាន្តសម្រាប់ពួកយើងរស់ទាំងអស់គ្នាបងប្អូនឃើញទស្សនៈឯងទស្សនៈឯងគាត់ជំរឿបែបហ្នឹងអ្នកស្រុកខ្មែរបងប្អូនទៅមើលទៅតើពីណាបែងចែកបានហើយមិនចេះបែងចែកទេអ្នកដឹកនាំជាអ្នកបំរើអ្នកដឹកនាំជាអ្នកបំរើមែនអត់ផងទេអ្នកដឹកនាំខ្ញុំថាខ្ញុំអត់មានបំរើអ្នកឯងទេខ្ញុំមកចាត់ចែងកិច្ចការឋានាត្រូវធ្វើអីណាត្រូវធ្វើអីប្រជាពលរដ្ឋត្រូវធ្វើអីមន្ត្រីរាជការត្រូវធ្វើអីខ្ញុំត្រូវធ្វើអីដើម្បីកសាងប្រទេសជាតិរបស់យើងឲ្យទៅជាកន្លែងសុខសាន្តសម្រាប់ការរស់នៅទាំងអស់គ្នាសុទ្ធសឹងតែជាទស្សនៈហ่าបងប្អូនទស្សនៈឥឡូវនិយាយពីការមើលឃើញរបស់ខ្ញុំចំពោះគណៈបកប្រជាជនបងប្អូនមើលគណៈបកប្រជាជនធំណាប៉ិនខ្ញុំថាតាំងពីយូរសិទ្ធិកណោខ្មោចងាប់ឯងមនុស្សគណៈបកប្រជាជនយកប្រើការមកទេខ្ញុំថាតែអញ្ចឹងហេតុអីបងប្អូនពីព្រោះជាមនុស្សដែលមកជាមួយនឹងលុយហើយនឹងតំណែងមនុស្សអញ្ចឹងយកមកធ្វើការអីកើតបងប្អូនមនុស្សមកជាមួយនឹងលុយហើយតំណែងពីព្រោះគណៈបកប្រជាជនប្រើតានឹងបងប្អូនប្រើតានឹងខ្ញុំលើកឧទាហរណ៍ថាយើងជានាយកទូតមួយចុះដល់ពេលយើងបានធ្វើនាយកទូតមួយ
យើងឲ្យតម្លៃទៅលើតលុយយើងហើយនឹងតំណែងរបស់យើងដែលយើងមានសិទ្ធិក្នុងការឲ្យតំណែងឲ្យតួនាទីទៅអ្នកនេះទៅអ្នកនោះយើងមិនបានឲ្យតម្លៃទៅលើទឹកចិត្តរបស់មនុស្សយើងអាងតែយើងមានលុយយើងអាងតែយើងមានអំណាចយើងអាចចែកអំណាចរបស់យើងយើងអាចចែកតាំងអាណាបានពេលដែលបានទូទាស់មកព្រាមមកគេមកស៊ីផឹកវងមកចាំមើលមនុស្សធ្វើណាមកតាវងមកហើយមកសពបងប្អូនមកតាំងពីអាបច្ចាយបច្ចាយើងរកអំណាចរកតួនាទីរកអីហ្នឹងណាមកអាមនុស្សនឹងទឹកចិត្តក៏មកជាមួយគ្នាហ្នឹងមកទាំងសពប៉ិនសួរថាចាំមើលតើយើងស្ទូចអាណាយើងជាមនុស្សដែលឧមាថាដៃឆក់ដៃវិឆក់ដៃស្ពន់វិឆក់ស្ពន់យើងឆក់ពីណាអាណាចេះបញ្ជូយើងអូបងចេះបងចោះអីអីចេះចោះចោះចោះហ្នឹងតំណែងតួនាទីអីហ្នឹងឲ្យតែគេចាំឲ្យទៅបងកំភៃចេះបងកំភៃចោះធឺចេះធឺចោះធឺចេះចោះចោះជឿគេនឹងឲ្យតំណែងទៅមនុស្សដែលយើងយកលុយទៅតាក់បានយកតំណែងទៅតាក់បានបងប្អូនត្រូវយល់ពីលក្ខណៈរបស់វាណាខ្ញុំបង្រៀនឲ្យឃ្លូឲ្យតម្រុយសម្រាប់បងប្អូនគិតមនុស្សដែលយើងយកលុយយកតំណែងទៅតាក់បានមនុស្សអញ្ចឹងបងប្អូនធ្វើការតាមមុខឯងធ្វើការតាមមុខឯងហើយយើងជាតកែបងប្អូនសម័យមនុស្សធ្វើការតាមមុខសួរតកាងារយើងមានប្រសិទ្ធភាពហ៎មិនត្រឹមតែធ្វើការតាមមុខទៀតណាលក្ខណៈទី2របស់វាពេលនៅពីក្រោយយើងប៉ែងជើងគ្នាប៉ែងជើងគ្នាបងប្អូនសម័យធ្វើការតាមមុខយើងធ្វើការយកមុខនៅក្រោយប៉ែងជើងគ្នាសួរតកាងារទៅមុខឯងហ៎ការងារទៅមុខឯងដល់ការងារវាអត់ទៅមុខកាន់ទូទាស់2 3 4 5ខែមួយឆ្នាំ2ឆ្នាំអត់ទៅមុខហៅមកច្អល់ក្បាលហែងអញប្រើលុយប៉ុណ្ណេះប៉ុណ្ណេះហែងធ្វើការមិនកើតទេមកពីអតកែនោះវាភ្លឺអតកែនោះចរិតវាទៅវាតាក់បានតែអាមនុស្សអញ្ចឹងអាមនុស្សដែលធ្វើការនឹងទឹកចិត្តដែលស្រឡាញ់យើងយើងមើលអត់ឃើញឲ្យតែពឹបជួនកាលមនុស្សអញ្ចឹងមកធ្វើការឲ្យយើងទៅហើយនឹងអាមនុស្សធ្វើការទឹកចិត្តហ្នឹងដល់ពេលយើងគេហៅទឹកវាប្រងហូរមកចំយើងហើយដល់ពេលយើងទៅជីចង្អូប្រហូរទឹកហ្នឹងឲ្យមិនឲ្យចំយើងឲ្យទៅចំមិនបលាយណានោះទៅមនុស្សធ្វើការជាមួយនឹងទឹកចិត្តជាមួយនឹងយើងហើយស្រឡាញ់យើងដល់ពេលយើងមិនឲ្យតម្លៃទៅលើទឹកចិត្តឃើញគេធ្វើការថ្ងៃប្រងធ្វើការអើហើយធ្វើការល្អហើយចាំមើលថ្ងៃក្រោយចាំឲ្យលុយទៅអញ្ចឹងហើយប្រងធ្វើការឬអញឲ្យនេះឲ្យតួនាទីនេះនោះអាមនុស្សដែលធ្វើការនឹងទឹកចិត្តហ្នឹងបងប្អូនលួចតូចចិត្តខ្លួនឯងចំអញស្រឡាញ់គាត់អញអីគាត់ធ្វើការមែនតែនគាត់មិននិយាយនឹងទឹកលុយរឿងលុយយើងដឹងតែចង់បានហ្នឹងបងប្អូនមនុស្សវាត្រូវការធម្មតាទេលុយប៉ុន្តែឲ្យអារបៀបមើងងាយអញ្ចឹងឲ្យរបៀបកាត់ថ្លៃយើងទឹកលុយអញ្ចឹងយើងពិបាកយកបងប្អូនដល់តែយូរធម្មតាហៅទឹកហៅខុសទិសដៅយ៉ាមីយប៉ិនេះវាយ៉ាប់មនុស្សធ្វើការទឹកចិត្តក៏វាមិនចេះប្រើដែរមើលទៅមិនចេះប្រើសេះលឿននេះមនុស្សធ្វើការបោកវាទៅយកទៅលុយទៅអញ្ចឹងទៅផ្លូវក្នុងក្រោយអញ្ចឹងបងខ្ញុំនិយាយថាជួនកាលគ្នាមកនឹងទឹកចិត្តទេប៉ុន្តែអាតកែនេះវាឡប់អញ្ចឹងបងខ្ញុំអ្នកធ្វើការអីអីជាមួយខ្ញុំដែលខ្ញុំមើលឃើញទឹកចិត្តទៅពេលដែលខ្ញុំឲ្យលុយខ្ញុំប្រយ័ត្នណាខ្ញុំថាក្មួយទេតម្លៃទឹកចិត្តរបស់ក្មួយមិនអាចកាត់ថ្លៃលុយបានទេតិចថាពូឲ្យលុយនេះទៅកាត់ទឹកចិត្តរបស់ក្មួយពូអត់កាត់ទេណាក្មួយប៉ុន្តែយើងក្មួយជួយពូហើយបើយើងស្រឡាញ់គ្នាមនោសញ្ចេតនាជាមួយនឹងបងប្អូនពេលឬក្មួយអត់ពូស្ងំស្ងៀមកើតឯក្មួយហេពូដឹងថាក្មួយអត់ដូច្នេះក្មួយត្រូវតែយកប៉ុន្តែមនោសញ្ចេតនាជួយគ្នានៅតែជួយគ្នាពូមិនមែនឲ្យលុយនេះដើម្បីកាត់តម្លៃដែលក្មួយប្រឹងធ្វើការទេអត់មែនអញ្ចឹងទេក្មួយតម្លៃទឹកចិត្តរបស់ក្មួយខ្ពស់ហា
ពេលហ្នឹងវាយកមួយវាយកវាយកហើយវាចង់យំវាយល់ថាយើងយល់ពីអារម្មណ៍របស់វាទាល់តែយើងមនុស្សអញ្ចឹងបានមនុស្សដែលមានមនោសញ្ចេតនានៅមួយយើងកើតហើយចុះបងប្អូនមើលគណៈប្រជាជនមើលហាយកអីទៅទិញតំណែងទួលនីតិតំណែងទួលនីតិមកតាំងពីដើមមកតែអញ្ចឹងឥឡូវយកពួកសង្គ្រោះជាតិទៅទៀតណោះសត្វតំណឹកក្បត់បាក់ខ្លួនឯងយកទៅពេញមនុស្សទាំងអស់ហើយបងប្អូនសម័យបន្តិចមើលមនុស្សអញ្ចឹងយកទៅកាន់ការងារប្រទេសជាតិកើតឯអត់ហេហើយដាក់យុគគាត់និយាយថាណែប្រឹងប្រើប្រជាប្រដ្ឋឯមែនតើណាយកចិត្តប្រជាប្រដ្ឋយកស្អីទៅទៅយកស្អីកើតមនុស្សអញ្ចឹងបងប្អូនហេអញ្ចឹងមកខ្ញុំថាដូចកណោខ្មោចងំខ្ញុំគ្មានមើលឃើញថាគណៈបកប្រជាជននឹងអាចទៅដឹកនាំប្រទេសអីកើតទេបងប្អូនវានៅតែប្រប៉ុណ្ណឹងគណៈបកសង្គ្រោះជាតិក៏វានៅតែប្រប៉ុណ្ណឹងគ្មានឃើញឲ្យរួចទេពួកមនុស្សអត់ធ្វើការជាមួយនឹងមនោសញ្ចេតនាដែលខ្លួនមានផងហ្នឹងអត់ផងហ្នឹងបើប្រធានអត់ដែរបដោះអីផងហ្នឹងមិនដាច់យុចង់ដឹងថាអ្នកណាគិតពីគាត់យ៉ាងម៉េចទេអស់តំណាទៅដូចតែគ្នាជាមួយកឹមសខាហ្នឹងមើលកឹមសខាមើលមនុស្សទៅចាក់ចោលគាត់មួយណាដែលទៅចូលគណៈបកប្រជាជនឲ្យមិននិយាយថាដោយសារកឹមសខាក្បត់ជាតិថាប្រធានខ្លួនឯងក្បត់ជាតិអញ្ចឹងមិនដាច់យុចឹងនេះសាអស់តំណែងមកបំឃើញមុខអានោះទាំងអស់បើសិនណាជាខ្ញុំវិញខ្ញុំដូចមិនដាច់យុខ្ញុំដេកក្នុងកន្ទប់ខ្ញុំយំងាប់ហ្នឹងបងប្អូនខ្ញុំនឹកឃើញងាប់ហើយមនុស្សគ្រប់ត្រូវអញរាប់លាននេះឲ្យមានណាស្រឡាញ់អញស្មោះត្រង់មួយទេវិញក្នុងពិភពលោកនេះរកមនុស្សដែលស្មោះត្រង់ស្រឡាញ់យើងអស់ពីពោះតែមួយក៏បានដែរក៏មានភាពកក់ក្ដៅដែរកុំអាឡែងទៅណាច្រើនប្រវងប្រវាយតែតាមពិតនោះគេធ្វើដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេទេនោះណាខ្ញុំមើលទៅក្នុងអារម្មណ៍នឹងថាអើយអញសង្វេគខ្លួនអញអញធ្វើមិនកើតទេហើយមនុស្សតែយកមកនឹងលុយនឹងអីអីតំណែងទួលនីតិឲ្យយកមកដឹកនាំប្រទេសទៅមិនរួចទេបងប្អូនទៅមិនរួចទេបើសម្ព័ន្ធឈ្នះឆ្នោតវិញបងប្អូនខ្ញុំប្រាប់តាំងពីរដ្ឋមន្ត្រីតាំងពីយុរដ្ឋមន្ត្រីតាំងពីមេភូមិមេឃុំសុទ្ធសឹងតែជាមនុស្សដែលបំរើប្រទេសជាតិដោយមនោសញ្ចេតនាយ៉ាងជ្រាលជ្រៅហ្មងខ្ញុំស្ទង់ដឹងទាំងអស់បានខ្ញុំដាក់ចូលទៅក្នុងមន្ត្រីរាជការឲ្យធ្វើវឹកហាត់ដល់កម្រិតហ្នឹងហ្មងឲ្យយល់អំពីកតបកិច្ចរបស់ខ្លួនក្នុងការចូលរួមជួយកសាងសង្គមជាតិរបស់ខ្លួនក្នុងកលៈទេសៈដែលប្រជាប្រដ្ឋលងឹតលងងឲ្យក្រីក្រយ៉ាងនេះគ្រូបង្រៀនក៏អញ្ចឹងពេទ្យក៏អញ្ចឹងមន្ត្រីរាជការក៏អញ្ចឹងប៉ូលីសទាហានក៏អញ្ចឹងសពថ្ងៃចូលទៅកន្លែងមន្ត្រីរាជការលោកហើយបើថាលុយវិញបង់មកកន្លែងរួចហើយមិនចប់ទេហេហើយបង់ទៅកន្លែងនោះកន្លែងខ្ញុំមិនទាន់បង់មិនទាន់បង់ផងកន្លែងខ្ញុំកន្លែងខ្ញុំក៏ត្រូវការលុយដែរតែនេះទៅនោះជាពីស្ថាប័នណាក៏ត្រូវប៉ិនបើថាពឹងវាវិញហេមិនកន្លែងខ្ញុំនេះកន្លែងហ្នឹងនោះអត់ទៅខណោះទៅកន្លែងនោះអូមិនកន្លែងខ្ញុំទៅខណោះងាប់ហើយយ៉ាងនេះបងប្អូនខ្ញុំ52តិចទៀតខូបកណើតនៅកាណាដានឹងហើយ53បងប្អូនណាអត់មានពុនមានកូនអីទេណាអណិតទេណាអត់តែពីខ្ញុំនេះខ្ញុំថាដូចអត់មានទេហេអាអ្នកដែលធ្វើការដោយមនោសញ្ចេតនាហ្នឹងគឺសឹកតែពួកអបោកហ្នឹងហើយហើយបើបងប្អូនប៉ុណ្ណឹងហើយនៅតែមិនទាន់នៅតែស្ដាប់គ្នាមិនបានទេខ្ញុំថាទេម្ចាស់គេដូចចង់ផងឯងចង់អីតែអញទេវ៉េដល់កម្រិតហ្នឹងណាទៅតែផ្លូវហ្នឹងសរុបមកវិញរឿងនយោបាយខ្ញុំចង់និយាយខ្លីប៉ុណ្ណឹងខ្ញុំចង់និយាយថាអ្នកនយោបាយសំខាន់ទី1គឺទស្សនៈទី2គឺទឹកចិត្តហើយបងប្អូនមើលតើអារឿងទស្សនៈហ្នឹងគឺធំណាស់ណាគ្រាន់តែរឿងអន្តោប្រវេសន៍មួយខ្ញុំដេកគិតសឹងតលួយខួរតើត្រូវធ្វើម៉េចដើម្បីកុំឲ្យការវះកាត់របស់យើងណាវាមានការឈឺចាប់ដល់មនុស្សហើយអាចគ្រប់គ្រងប្រទេសរបស់យើងឲ្យទៅមុខបានល្អទៅទៀតបើបរទេសជិតខាងវាលូកយ៉ាងជ្រៅយ៉ាងនឹងហើយហើយលូកដោយចេតនាមិនល្អចំពោះប្រទេសជាតិរបស់យើងទៀតខ្ញុំគិតនឹកសព្វពយី
អញខ្លួនតែមួយឯងក៏គិតគិតដល់គេយ៉ាងហ្នឹងដល់ពេលនឹកឃើញម្ចាស់គេមិនចង់ឲ្យគិតទៀតនឹងមកដូចម៉ែអញឯទៀតហ៎ក្តៅក្រហាយដែរប៉ិនដល់ពេលប្រជាពលរដ្ឋគាត់មិនហើយហៅសំណោះហ្មងដើរចេញមិនរួចហ្មងមានអារម្មណ៍ថាមនុស្សទាំងអស់ហ្នឹងមានតម្លៃសមស័ក្តិសមទទួលបានការជួយក៏ប៉ុន្តែបើម្ចាស់គេមិនរវល់ទេខ្ញុំក៏មិនរវល់ដែរចិត្តរបស់ខ្ញុំចឹងអាហ្នឹងចិត្តអ្នកជួយបន្ទាប់មកទៀតខ្ញុំចង់និយាយពីរឿងធរបន្តិចបងប្អូនដើម្បីបញ្ចប់ពួកក្មួយៗខ្លះវាទូរស័ព្ទមេសសេជមកសួរខ្ញុំមិនស្វាងទេចេះរឿងធំជាងគេរបស់មនុស្សសពថ្ងៃហ្នឹងគឺថាវាមិនដឹងថាដំណើរធម្មជាតិនឹងម៉េចវាដោះរួចវាគិតអត់ចេញព្រោះតែវាគិតអត់ចេញនឹងហើយបានជាវាកើតទៅជាជំនឿនឹងកើតទៅជឿចេះជឿចោះនឹងបើវាគិតឃើញណាគឺវាមិនអាចកើតទៅជាជំនឿកើតទេជាពិសេសគឺរឿងការកកើតពិភពលោកនឹងហ្មងការកកើតពិភពលោកតាមម៉េចហ្នឹងបងប្អូនណាអាកន្លែងហ្នឹងជាចំណុចគលឹះហ្មងតើបងប្អូនគិតយល់កន្លែងហ្នឹងគឺសាសនាបងប្អូនជ្រះអស់អលីងហ្មងខ្ញុំណាមានកន្លែងខ្លះមិនដឹងជានិយាយថាម៉េចអបមកថានិយាយពីយន្តការ8ចំណុចថានិយាយធ្វើម៉េចកុំឲ្យប៉ះគណៈបកប្រជាជននៃកណ្ដាលមកផ្ដុំមកមើលនិយាយពីយន្តការ8ចំណុចហើយនិយាយថាម៉េចមកប៉ះគណៈបកប្រជាជនដល់ពេលនិយាយពីរឿងបញ្យលពីច្បាប់ធម្មជាតិនិយាយម៉េចកុំឲ្យប៉ះសាសនានោះដូចទឹកហូរក្រមស្ពានអញ្ចឹងហើយហូរម៉េចមកប៉ះដីនោះវាត្រូវតែសឹកដីដាច់តែពេលណាយើងបញ្យលពីច្បាប់ធម្មជាតិនឹងទៅគឺអាចជំនឿសាសនាវាត្រូវតែប៉ះឯងទៅហ្មងខាងយេស៊ូគឺធំជាងគេរឿងអាបកើតលោកហ្នឹងហ្មងនៅអាហ្នឹងឲ្យតែពួកខាងពុទ្ធសាសនានឹងនិយាយពីច្បាប់ធម្មជាតិអញ្ចេះច្បាប់ធម្មជាតិចុះដំណើរធម្មជាតិអស់ចាចេះចុះចុះយេស៊ូគេដាក់សំណួរភ្លាមអើអាដំណើរធម្មជាតិអស់ចាពីណាបកើតអញដឹងហើយថាដំណើរធម្មជាតិអស់ចាពីណាបកើតមកតើផ្លូវហ្នឹងបងប្អូនពពុទ្ធលោកសំដែងថាម៉េចឯងពពុទ្ធលោកសំដែងថាពិភពលោកនេះកើតឡើងដោយចិត្តការដឹងពិភពលោករបស់យើងនេះគឺជាការដឹងខុសទេការដឹងពិភពលោកហ្នឹងគេហៅថាភពបងប្អូនត្រូវចាប់មេគុណវាឲ្យតាន់មួយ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 ការដឹងពិភពលោកហ្នឹងហៅថាភពស្អីទៅភពភពគឺអារម្មណ៍ដែលយើងដឹងពិភពលោកដឹងថាពិភពលោកមានពណ៌ដឹងពិភពលោកមានដើមឈើដឹងពិភពលោកមានអីអីហ្នឹងអាស្អីដែលយើងចាប់បានហ្នឹងគេហៅថាភពពពុទ្ធលោកថាភពហ្នឹងកើតឡើងដោយចិត្តទេការពិតពិភពលោកហ្នឹងមិនមែនអញ្ចឹងទេសម្ដីអ្នកប្រាជ្ញសម្ដីអ្នកត្រាស់ដឹងហើយយើងវាគិតមើលថាទេពិភពលោកបើកើតឡើងដោយចិត្តមែនអញឃើញមនុស្សហាងាប់ទៅ100នាក់ទៅអញឃើញដើមឈើនៅមុខផ្ទះវានៅតែមុខផ្ទះហ្នឹងថ្នល់នៅថ្នល់សាលារៀននៅសាលារៀនឡាននៅតែឡានហើយពពុទ្ធលោកថាពិភពលោកបើកើតឡើងដោយចិត្តវាហាក់បីដូចជាយើងយកដៃទៅត្រោចានអញ្ចឹងចុះបើយើងងាប់ទៅធ្លាក់ចានបែកប្រើបើពិភពលោកបង្កើតឡើងដោយចិត្តចុះពួកវាងាប់ទៅមិនឃើញពិភពលោកបែកទៅណាអ្នកត្រាស់ដឹងថាណាបងប្អូនត្រូវយកទៅគិតឲ្យច្បាស់លាស់ណាពពុទ្ធលោកថាអ្វីដែលយើងតោងបានហ្នឹងសំឡេងក៏ដោយក្លិនរសសម្ផស្សរូបរាងខាងក្រៅពណ៌សម្បុរដើមឈើស្អីស្អីទាំងអស់ហ្នឹងដែលយើងទទួលបានពីខាងក្រៅមកពពុទ្ធលោកហៅភពពពុទ្ធលោកថាភពនឹងកើតឡើងដោយចិត្តទេថ្នាក់ពិតប្រកបមែនតែនគឺអត់មានអានឹងទេបងប្អូនអ្នកត្រាស់ដឹងថាធម្មជាតិទេបងប្អូន
អត់មានទេអាធម្មជាតិផ្ទុយគ្នាបងប្អូនហេបបាក់យល់ហេធម្មជាតិផ្ទុយគ្នាទាំងអស់អត់មានទេក្នុងលោកល្អអាក្រក់ធំតូចវែងខ្លីលឺក្រមកើតលាយអត់មានទេប្រពុតលោកសំដែងថាគ្មានទេអានឹងយើងតោងបានទាំងអស់វែងខ្លីធំតូចនឹងភពហ្នឹងប្រពុតលោកថាតោងខុសទេកូនពិភពលោកមិនចឹងទេយើងតោងខុសទេដោយអវិជ្ជាបញ្ញាធ្នាក់ពលត្រូវបើយើងតោងយកពិភពលោកនឹងខុសទេពិភពលោកគ្មានវែងគ្មានខ្លីគ្មានធំគ្មានតូចគ្មានលើគ្មានក្រោមអីទេប៉ុន្តែប្រពុតលោកប្រាប់ថាវិស័យ4កុំគិតកូនដូចមនុស្សខ្វាក់ហួចចង់ដឹងពណ៌អញ្ចឹងមនុស្សខ្វាក់ចង់ដឹងពណ៌គឺដឹងមិនបានកូនក៏ប៉ុន្តែយើងអាចយល់ផ្នែកខ្លះខ្លះបានប៉ុន្តែឲ្យដឹងសពទាំងមូលមិនអាចទេប្រពុតលោកថាវិស័យ4ទី1វិស័យប្រពុតហេតុអីបានជាប្រពុតក៏កើតមកនៅលើអូតូម្នាក់នឹងរួចហើយត្រូវតែស្លាប់ម្ដាយហេតុអីបានប្រពុតរាប់ទឹកភ្លៀងបានហេតុអីបានប្រពុតលោកកើតមកលោកដឹងសពដឹងគ្រប់អីអញ្ចឹងប្រពុតលោកថាយល់មិនបានទេវិស័យប្រពុតវិស័យកម្មនិយមនឹងវិស័យថៃបានជួបគ្នាថៃបានស្អីដោយលោកទេសនាសពថ្ងៃធ្វើដោយមរៀលមរៀលញោមឯងធ្វើបន់អញ្ចេះទៅបានអញ្ចោះញោមឯងធ្វើបន់អញ្ចេះបានអញ្ចោះយេប្រពន្ធលោកប្រាប់ថាលោកឲ្យកុំឲ្យនិយាយពីរឿងវិស័យនឹងលោកល្អិតណាស់មិនងាយទេលោកកុំទៅនិយាយអាចោថងយាមសពថ្ងៃនិយាយប្រៃប្រៃប្រៃណាស់ញោមមកធ្វើបន់អញ្ចេះទៅដាក់លុយសំធនាគារទៅទៅចុះទៅទៅចេះចុះអើយលោកឲ្យលោកអីក៏ប្រហើនមែនលោកព្រះសម្មាសម្ពុទ្ធលោកនិយាយថាកុំនិយាយវិស័យកម្មនេះលោកมันបានទេកូនអាតូមវាប្រទៀងប្រទង់គ្នាណាអត់មានអីចៃដន្យផងសម្បីតែខ្ញុំពាក់អាវពណ៌ហ្នឹងស្មានហ្នឹងនិយាយអញ្ចឹងអីអញ្ចឹងគឺអត់មានចៃដន្យផងវាគ្មានចៃដន្យផងវិស័យកម្មដែលវាយឹតយោងគ្នាដល់កម្រិតហ្នឹងហើយយើងទៅយល់មិនបានវិស័យទី3គឺវិស័យឈានអាវិស័យឈានហ្នឹងក៏យ៉ាប់ដែរហេតុអីបានហោះបានហើបានស្អីបានស្អីញៀនដឹងអូសពដៃខ្លួនទី4វិស័យលោកណាប្រពុតហាម4ហ្នឹងមកគិតវិស័យលោកស្អីគេវិស័យលោកហ្នឹងអាពិភពលោកកើតម៉េចហ្នឹងពិភពលោកកើតម៉េចហ្នឹងអាហ្នឹងអាហ្នឹងវិស័យលោកបងប្អូនអាធរកើតហ្នឹងផ្ទុយនឹងអាធរអត់ឃើញទេប្រពុតលោកថាធរផ្ទុយទាំងអស់គឺអត់មានបងប្អូនយល់អត់កើតមកពីអត់ហ្នឹងបានហៅកើតណាកើតមានន័យថាមុនអត់ហើយកើតពុទ្ធលោកថាអត់មានដល់ពេលយេស៊ូវសពថ្ងៃនៅទៅនឹងបងប្អូននៅទៅនឹងនៅត្រង់នឹងយេស៊ូវអ្នកបង្កើតផែនដីឥឡូវយើងនិយាយពីកើតម្ដងអញ្ចឹងតាដែលហៅថាកើតនឹងស្អីគេហេះកើតនឹងសពថ្ងៃបងប្អូនដែលឃើញស្អីកើតហ៎បងប្អូនរកមើលថាឡានបងប្អូនធ្វើឡានឲ្យកើតឡើងទៅយកកតិចដែកមកនោះយកមកស្លោនោះមានកើតណាបើកើតពីតេមកបងប្អូនស្អីធ្វើអីធ្វើតុកតុកបងប្អូនទៅយកស្អីមកដើមឈើលូតលាស់កើតមកកើតមកវាសិតទៅមកវាបឺតឫសឈើឫសអីមកហ្នឹងមានកូនអាតូមនឹងយកមកផ្គុំគ្នានឹងមានកើតអីណាដែលហៅថាកើតភពផែនដីដែលយេស៊ូវថាហ្នឹងគឺកើតពីតេណាបងប្អូនកើតពីតេហើយបងប្អូនទៅរកតេមកមានណាបងប្អូនសម័យហ្នឹងតេឥឡូវតេស្អីគេតេបើកបន្ទប់ខ្វាំងទៅប៉ាអើយអត់មានអីទេតេអ៊ុញទេមែនបាទអីមានប្រហោងបន្ទប់នោះហើយយើងបាត់ភ្នែកសម័យមើលតេក្នុងកូនយើងប្រាប់ហ្នឹងប៉ាអើយបន្ទប់បើកទៅតេ
យើងសម័យទៅឃើញប្រហោងតែយើងសម័យឃើញមានន័យថាមានអតិភិបអតិភិបនឹងមានន័យថាមានអតិភិបអតិភិបមានន័យថាមានបើសិនណាជាមានមានន័យថាអត់ទេវាអត់មានទេប៉ុន្តែយេស៊ូវគេថាបង្កើតពីទេបងប្អូនសម័យមើលទេមិនទៅតែសម័យចិនគឺមានណាតោះសម័យអត់ចេញហើយបើសម័យអត់ចេញមានកើតដែរមានភាពទេមកកើតដែរហ៎ឥឡូវយើងថាមានកូនអាតូមមួយប៉ិនកូនមជុលហើយក្នុងនោះមានប្រហោងយេស៊ូវចេញពីប្រហោងនោះមកចុះណែអាកូនអាតូមនោះក៏មិនទៅទេដែរប្រហោងកូនអាតូមនោះហើយជួយទៅទេនឹងមិនទៅសួរយេស៊ូវមើលទៅទេមិនទៅហ៎វាអត់មានទៅទេបើអត់មានទៅទេសួរកើតមានដែរសំនួរសួរទៀតអញ្ចឹងផែនដីនឹងមានអញ្ចឹងស្រាប់ហ៎ឃើញមកហើយវាជាប់ក្បាលនឹងអាមានអញ្ចឹងស្រាប់ហ្នឹងមានឃើញទេមានស្រាច់ស្រាប់ក៏ក្នុងអារម្មណ៍យើងគឺផ្ទុយនឹងអាតំបងដៃទៅទេហ្នឹងអារម្មណ៍យើងបានចិត្តទៅសួរថាអញ្ចឹងមានស្រាច់ស្រាប់ហ៎ណែអាមានស្រាច់ស្រាប់ហ្នឹងគឺផ្ទុយនឹងអាទៅទេហ្នឹងទៀតអារម្មណ៍អាទៅទេវាអត់មានបើអាទៅទេអត់មានអាស្រាច់ស្រាប់ក៏គ្មានដែរណាផែនដីនេះក៏កើតឡើងក៏គ្មានផែនដីនេះមានស្រាច់ស្រាប់ក៏គ្មានផែនដីនេះមានអ្នកបង្កើតក៏គ្មានវាអត់ពីព្រោះអីវាអត់មានអាទៅទេពួកមានអត្តេសិនមកវាក៏កើតបងប្អូនគិតទៅនឹងចេញអត់អញ្ចឹងគ្រាន់តែយើងមកចំណុចនឹងភ្លាមយើងដឹងថាយេស៊ូវខុសយេស៊ូវខុសមកតទេអត់ត្រូវមិនត្រូវពួកអីពួកយេស៊ូវថាគេបង្កើតផែនដីបង្កើតមិនបានបង្កើតពីតទេបង្កើតមិនតទេនោះវាអត់មានយេស៊ូវឈរទៅណាបង្កើតនោះហ៎ពួកអ្នកជឿយេស៊ូវនឹងខ្ញុំបញ្យល់ចិត្តងាប់អាក្មេងដែលយល់អលីភីហើយនេះមកពីខួរក្បាលវាអន់ណាហូបវាស្ដាប់ខ្ញុំអត់យល់វាស្មានថាអ្វីដែលខ្ញុំនិយាយនោះស្រួលយល់ណាស់តើអីយ៉ាងម៉េចវាយល់អត់បានវាឆ្ងល់អង្គុយគិតទេវាទៅនិយាយឯងនិយាយខុសវាហៅឯងទៅយកទៅយេស៊ូវវិញហើយវាថាម៉េចមើលហើយនិយាយមួយម៉ាត់ឲ្យអញស្ដាប់ទីមើលយេស៊ូវនោះម៉េចយេស៊ូវគឺថាលើកភ្នំទៅដាក់ទឹកសមុទ្របានបានណាតោះឈប់និយាយប៉ណ្ណឹងបានណាទៅដល់ថ្នាក់នឹងហើយនឹងនិយាយថាម៉េចហ៎និយាយរឿងហេតុផលឲ្យឃើញហ៎ច្បាប់ធម្មជាតិទាំងអស់គេថាយេស៊ូវបង្កើតណាមិនថាយេស៊ូវទេគេថាព្រះបង្កើតមុនយេស៊ូវនេះខ្ញុំមិនដឹងទេហើយឃើញព្រះបង្កើតសិតមានហេតុផលទេហើយឃើញទេសិតតែមានហេតុផលទាំងអស់ណាកៅបោកទៅបែកអញ្ចឹងបែកហើយអត់បាត់ទេឃើញសិតហេតុផលទាំងអស់សិតតែហេតុផលគ្មានអីអត់ហេតុផលទេហើយចុះបើស្អីក៏ទៅហេតុផលនេះហើយចុះយាយសម្ងាយក៏ថាទឹះកសល់ទៅដល់អីណាមកខាងទៀតនឹងគាត់ទៅតាមណាហេតុផលពីព្រោះធម្មជាតិនឹងវាហេតុផលហ៎ហើយយេស៊ូវលើកភ្នំទៅដាក់ទៅនេះដាក់ទៅនោះទាំងស្អីទៅរួចហើយឡើងគិតមើលអូអញ្ចឹងតាបានគេឆ្លុះគ្នាចិត្តងាប់យេស៊ូវមិនចុះមកសោះពុកគ្មានយេស៊ូវផងហ្នឹងពួកយេស៊ូវមកមែនហ្នឹងមកហ៎អញ្ចឹងបានយេស៊ូវបង្កើតកូនមនុស្សមកចាញ់អរិយសាតាំងឲ្យអរិយសាតាំងសប្ងៃនឹងអស់កូនបានមិនចេះតិចលែងជឿយេស៊ូវអស់ហ្នឹងគាត់យេស៊ូវក៏យ៉ាប់ម៉េចបង្កើតកូនមកចាញ់អរិយសាតាំងមិនក៏បង្កើតកូននឹងឆ្លាតជាងអរិយសាតាំងមកវាតើរួចហ្មងណាដល់ពេលយើងសួរកន្លែងហ្នឹងវាសួរទៅទៀតវាសួរថាអញ្ចឹងផែនដីហ្នឹងកើតមកមិនខ្មិចឃើញអារម្មណ៍វានៅតែកើតហ្នឹងឯងវាអត់ព្រមឈប់អាកើតហ្នឹងប្រពន្ធលោកថាកើតគ្មានទេកើតគ្មានទេគ្មានកើតទេក្នុងលោកនេះអញ្ចឹងមានស្រាច់ស្រាប់អាមានស្រាច់ស្រាប់ហ្នឹងក៏អត់ដែរពីព្រោះឲ្យប្រើពាក្យមានហ៎មានផ្ទុយនឹងអត់អញ្ចឹងអាមានហ្នឹងគឺអត់ទេវាអត់វាអត់មានហ្មងលើក្រមក៏អត់ដែរឥឡូវឲ្យសម័យព្រះអាទិត្យមកជួព្រះអាទិត្យមួយចឹងមកភពផែនដីមកជួមកអញ្ចឹងណាវាមានភពចន្ទគាពុទ្ធភ័ស្សជុំវិញព្រះអាទិត្យនឹងហើយដឹងជាព្រះអាទិត្យប្រមាណទេអញ្ចឹងហើយឥឡូវយើងមើលឥឡូវទៅណាលើណាក្រម
សម័យមូលហើយយើងយកឈើចាក់មិញទៅដោតដោតគ្រប់ភពផែនដីនិងគ្រប់ភពនឹងទាំងអស់ដោតហើយណាលើបើក្បាលទៅលំហទាំងអស់ហ្នឹងឯណាលើយើងសប្ងៃចឹងថាលើក្រមលើក្រមប្រយុទ្ធជាប់ដូចយើងជីកក្បាលហោះមកពីប្រទេសខ្មែរមកឃើញក្បាលហោះគេដាក់នៅពីលើ globe ពីលើ globe ហើយគេគូសកាណាដានៅក្រមយើងនឹកក្នុងចិត្តថាក្បាលហោះតែហោះពីលើផ្អៀងផ្អៀងក្រមផ្ងាពោះដូចកន្លែងទឹកកែតោងជាងនេះដល់តែពេលមកដល់កាណាដាឃើញនៅតែនំដែរដល់ពេលអញ្ចឹងមនុស្សខ្លះថាមកចេះជួយនៅតែលើរហូតខ្ញុំថាតោទៀតណាតោលើទៀតណាលើនឹកឃើញក្រមហ្នឹងហើយបើក្រមណែតែដល់ផងលើមិនថាមិនលើទេវានៅអញ្ចឹងយល់អត់អត់មែនលើទេលើតោះតែឯងគិតថាក្រមមិនហើយចុះបើក្រមឯងហោះកប៉ាល់ហោះមកយកឲ្យមិនដល់ទៅដល់ក្រមម្ដងផងមិនឯងថាលើមកឯងសម័យតាថាក្រមនឹងមិនបើឯងទៅដល់ផងក្រមមានផ្ទះឯងទីហើយអានឹងមានក្រមមានលើតែឡើងលើចុះក្រមអានឹងទៅហើយប៉ិនដល់ពេលភពផែនដីអាមែនតែនមានចុងឯណាអញ្ចឹងអាកប៉ាល់ហោះដែលហោះពីស្រុកខ្មែរមកដល់កាណាននៅតែលើរហូតជាប់ទៀតដែរជាប់អាលើនឹងទៀតដែរបើលើទោះតែវាមានក្រមហើយចុះបើក្រមឯងណែទៅដល់ម្ដងផងនេះភពផែនដីមានក៏ចឹងដែរអញ្ចឹងផែនដីនឹងមានអញ្ចឹងមកស្រាប់ហ្មងអាមានស្រាប់ផ្ទុយអត់ថាវាអត់វាហ្នឹងណាអាអត់ហ្នឹងវាមានអាអត់អាអត់ហ្នឹងអញ្ចឹងឯងមានមិនថាមានតែអញ្ចឹងមានតែអញ្ចឹងវាអត់មានស្រាប់មានអីទេហើយបើឯងយល់កន្លែងហ្នឹងឯងយេស៊ូមិនទៅឯងពិចារណាមើលហាមានយេស៊ូមិនហើយបើមកសភៅហ្នឹងគេមកសត្វប្រះគេបង្កើតភពផែនដីរហូតតាឯងរមិនឈប់ប្រពន្ធលោកថាកុំឲ្យកើតចាំដល់ពេលណាភ្នែកភ្លឺឃើញពណ៌ហ្នឹងហ្មងកាលណាអ្នកវិបស្សនារហូតដល់ត្រាស់ដឹងយល់ហ្មងលែងនិយាយអាមានអាកើតអាវែងអាខ្លីអាធំអាតូចអាលឺអីហ្នឹងហ្មងដូចយាយសប្ងាយគាត់ថាធ្វើអំពើអាក្រក់ធ្វើអំពើល្អធម្មជាតិហ្នឹងអាលាយទៅកូនតោមកទាំងអស់ហ្នឹងមានល្អមានអាក្រក់អីយាយធម្មជាតិវាដែរដឹងមានល្អមានអាក្រក់អីវាហាយាយឯងទៅថាល្អថាក្រក់ហ្នឹងកូនតោមនេះវាមានដឹងល្អវាអត់មានជីវិតផងនេះគុំនេះឡើងនេះយើងធ្វើល្អចឹងទៅជាតិក្រោយបានទៅអញ្ចេះល្អមានស្អីក្នុងធម្មជាតិហ្នឹងមានស្អីល្អហឹតើកើវាស៊ីអាចអញ្ចឹងវាល្អបើវាបាញ់ទឹកអស់ឲ្យវាងាប់វាមានល្អមានអាក្រក់ស្អីវាហើយយើងល្អមិនអូចៅថងយាមបាបមានអីអមកតាពីអត់យល់ធម្មជាតិហ្នឹងមកពីអត់យល់ការបយល់របស់សម្ព័ន្ធហ្នឹងបានទៅតែអញ្ចឹងហ្នឹងអញ្ចឹងបានគេបោកលួយអស់ទៅហ្នឹងខ្ញុំថាឲ្យនឹងក្តៅខ្ញុំប៉ុណ្ណាអញថាមិនដែលឃើញពួកអាសាសនាណាមួយធ្វើដើម្បីអ្នកដតីនេះក្នុងជំរឿចិត្តណាអញមនុស្សឲ្យតម្លៃឲ្យតម្លៃទៅលើដួងចិត្តហើយចូលបើអញឃើញទៅធ្វើពិធីសាសនាតស្គប់សាសនាទាំងអស់ទៅដែលឃើញពីណាធ្វើពិធីសាសនាដើម្បីគេទេអាអ្នកដើរគោះទ្វារប្រាប់តំណែងល្អពីព្រះហ្នឹងក៏ដើម្បីប្រយោជន៍ផ្ទាល់ខ្លួនវាដែរហើយចូលបើអញឲ្យគេឲ្យសត្វតែមងអញមួយថ្ងៃឲ្យលុយគេបន្តិចអានេះបងសាលាទៀតនោះបងឡានឲ្យតែមងគ្មានចង់បានអីទេអូអញល្អដល់ហើយនេះចុះងัวបែសតគីថ្មិលឯណានៃអាពួកអ្នកសាសនាចុំនិយាយនឹងគាត់អ្នកសាសនាគាត់អ្នកបុណ្យអ្នកទានច្រើនណាស់ហើយគាត់ចិត្តអាក្រក់គាត់ដាក់ចិត្តល្អពីថ្ងៃណាគាត់ដែរទៅធ្វើឲ្យបុណ្យអាណាម្ដងគាត់ធ្វើពិធីសាសនាដើម្បីខ្លួនគាត់នោះចិត្តអាក្រក់ចុយតម្រាយឲ្យតាមតាមប្រពុតលោកថាបុណ្យបាបនៅលើចិត្តណាយើងមិនវាត្រូវយើងមិនបុណ្យបាបនៅលើចិត្តមែនយើងឲ្យទៅគេគឺឲ្យស្មោះរមាំងហេតុអីបានយើងទៅអញ្ចឹងបងប្អូនទី1ធម្មជាតិកណាត់របស់យើងទី2ក្រោយពីយល់ធម៌ដល់ទៅយល់ធម៌វាសង្វេគហ្មងនឹកឃើញគេនឹកឃើញយើងអាត្រង់ហ្នឹងឯងបានអ្នកខ្លះគេនិយាយថាអូយបងឯងទៅល្បីនៅស្រុកគេហ្នឹងរួចហើយឲ្យល្បីរួចមកជួយជាតិយើងវិញ
អញថាងស្អែកអញទៅហ៎បើសិនណាជាប្រជាពលរដ្ឋខ្មែរវានៅតែលេលលើអត់តម្លៃជាងទេអញគ្មានមើលឃើញថាប្រជាពលរដ្ឋខ្មែរនឹងមានតម្លៃជាងសះគេទេអត់មានទេបើលោតើបើថាប្រជាពលរដ្ឋខ្មែរនឹងយល់សម្ព័ន្ធយល់អីមើលទៅមនុស្សដូចថាវាមានតម្លៃអូខេនឹងទៅវិញបើថាអូយមើលតែប្រកាច់បកិលនឹងខ្ជិលណាស់លោកអើយអញនៅនិយាយឲ្យគេស្ដាប់ឲ្យខ្ជិលណាស់ដើរនិយាយពេញភពលោកឲ្យគេស្ដាប់ឲ្យខ្ជិលហ៊ានអង់គ្លេសទៅខ្ជិលហ្មងហឺយើងមកជួយជាតិយើងវិញនឹងជាតិអីជាមួយអញទេមានតម្លៃអីទេតើតែយល់សម្ព័ន្ធអាទៅមិនមែនដោយសារជាតិសាសន៍ទេគឺទៅដោយសារមនុស្សទាំងអស់ហ្នឹងវាមានតម្លៃណែវាមិនមែនទៅរឿងពូជសាសន៍ទេខ្ញុំថាំងបាញ់កាន់ការងារប្រទេសជាតិអញតនីយ៉ាងយូរ2ឆ្នាំ3ឆ្នាំអញឲ្យគេស្គាល់ខ្មែរហ្មងណាបាញ់តដងការសាភជាតិឆ្លោះនឹងការសាភជាតិហ្នឹងហ្មងដូចត្រាំឯងនិយាយថាម៉េចខ្ញុំមកនេះគឺខ្ញុំនាំប្រជាពលរដ្ឋអាមេរិកនឹងជាអតិភិបទី1សម្រាប់ខ្ញុំអញម្ដងលើកដៃនិយាយហើយចុះបើឯងមកដើម្បីសហរដ្ឋអាមេរិកនឹងជាទី1ឯងមកនិយាយធ្វើអីហាមករឆ្លោះអីរបស់ហែងខុសដោយត្រូវដោយគឺហែងនៅតែខាងហែងនេះហើយចាយមកនិយាយធ្វើអីប្រជុំរកសន្តិភាពហើយខ្លួនឯងនិយាយមកជីពីចំនួនខ្ញុំដើរព្រៃខ្ញុំចូលចិត្តភាពត្រជាក់ហើយទៅណាកេះតដីកេះឆេះឆេះអាកតិចស្លឹកពេញតព្រៃទៅទាំងអស់ហើយចូលចិត្តភាពត្រជាក់ហើយចុះហើយនិយាយនឹងនិយាយប្រកាន់ពូជសាសន៍ប្រកាន់ខ្លួនឯងប្រជាអាមេរិករដ្ឋអាមេរិកជាធំបើយើងនិយាយថាខ្ញុំមកនេះក្នុងតំណាងសហរដ្ឋអាមេរិកអូខេតំណាងសហរដ្ឋអាមេរិកគឺថានិយាយរកខុសរត់ត្រូវកាលណាសហរដ្ឋអាមេរិកខ្ញុំខុសលើគេក៏ខ្ញុំឲ្យខុសដែរបើគេរំលោភសហរដ្ឋអាមេរិកខ្ញុំនិយាយក្នុងតំណែងការពារផលប្រយោជន៍ឲ្យសហរដ្ឋអាមេរិកលេអាននេះមកគឺថាអាមេរិកជាធំហ្មងចុះមិននិយាយទៅអីខ្ញុំថាអញឡើងនិយាយឲ្យគេទះដៃពេញមកអង្គការសហជាតិហ្មងហ៎និយាយតែ3 4 5ដងគេចាំមុខទៅហ្មងអញគ្មានខ្លាចអីមិនតិចទេអញនិយាយអញ្ចឹងនិយាយឡើងនិយាយទំនាស់ដោយប្រជាប្រដ្ឋខ្មែរខ្លះគាត់និយាយថាម៉េចហ៎យើងខ្មែរយើងត្រូវតែចេះជួយខ្មែរហើយខ្មែរគេសោកគលគេអបអសាទរអញថាអូហែងទៅរាប់អានមនុស្សចុះអាមនុស្សថា